ក្រុមមាន3ដូច្នេះអាហ្នឹងគេអាចពង្រាយទៅកាន់ទីតាំងផ្សេងផ្សេងក្រៅពីតំបន់នេះប៉ុន្តែអ្នកមានទូទាស់តែមួយមួយអាចបង្គោលឲ្យនៅតំបន់នេះឲ្យរៀនរបៀបថតឧបមាថាកីឡាបដាគេថតរបៀបម៉េចអាហ្នឹងប្រហែលជាស្រួលទេព្រោះឥឡូវសិតតែបដាឡើងស្រុកខ្វាយអើងាយងាយសារងាយងាយអាទិត្យងាយចាប់ពីងាយងាយសុកទៅបដាលោតបដាលោតអាហ្នឹងគឺជាអរសាសទី1តាក់ទងជាមួយនឹងហើយមានបញ្ហាដទៃទៀតដែលសុំពិនិត្យមើលឲ្យបានច្បាស់ហើយខ្ញុំចាប់ប្រាំបានបកហើយចាប់ប្រាំបកថាវិការហើយព្រោះចេះយើងមិនអាចយកលុយក្នុងតែមួយឆ្នាំ2023យកមកចាយគំហុកនោះទេខ្ញុំសូមជម្រាបថាក្នុងឋានៈជាអគ្គបញ្ជាការតែមួយលើបញ្ហាហិរញ្ញវត្ថុនិងក្នុងឋានៈជានាយសេនាធិការតែមួយលើបញ្ហាហិរញ្ញវត្ថុគឺឯអាដាមអូនប៉ុននេះរត់យើងបានអីក៏និយាយថាត្រូវកាត់ជាចំណិតចំណិតសម្រាប់ការចំណាយទៅលើ SEA Games ឆ្នាំ2023ប៉ុន្មានថ្ងៃមុនខ្ញុំបានចុះហត្ថលេខាបង្កកបានសង្កេតថាចាប់ចំណាយមួយភាគអញ្ចឹងលុយនឹងត្រូវចូលទៅក្នុងករណីមួយសន្សំឆ្នាំក្រោយត្រូវចូលទៅប្រមាណទៀតឆ្នាំក្រោយត្រូវចូលទៅប្រមាណទៀតឆ្នាំក្រោយត្រូវចូលទៅប្រមាណទៀតតម្រាប់ដល់ពេលប្រកួតលុយយើងវាមានច្រើនវាមិនរំខានទៅដល់ថវិកាឆ្នាំ2023ដែលធ្វើឲ្យធ្ងន់ដល់ថវិកាឆ្នាំ2023នេះជារបៀបចាយចំណិតសក់ចំណិតសក់ចំណិតសក់ហើយចំពោះអនុសាសន៍ទី2ការបញ្ជូនកីឡាទៅវឹកហាត់ដើម្បីចាប់យកនៅមេដាយឲ្យបានច្រើនវាជារឿងមួយហើយក៏ប៉ុន្តែនៅទីនេះត្រូវចងចាំឲ្យច្បាស់ថាយើងមានតួនាទីជាម្ចាស់ផ្ទះដូច្នេះកិច្ចការ2ដែលត្រូវធ្វើទី1ត្រូវធ្វើម្ចាស់ផ្ទះដែលមានការទទួលខុសត្រូវហើយដែលការប្រព្រឹត្តទៅនៃការប្រកួតរលូនពីដើមដល់ចប់มันធ្វើឲ្យកីឡាករកីឡាការនីនិងអ្នកដឹកនាំនៃប្រទេសនានាដែលមកចូលរួមការប្រកួតបាក់ទឹកចិត្តហើយធ្វើឲ្យខូចនៅមុខមាត់ប្រទេសទេមេដាយគឺជារឿងទី2ទេប៉ុន្តែរឿងធានារ៉ាប់រងក្នុងឋានៈជាសមាជិកអាស៊ានដែលមានការទទួលខុសត្រូវត្រូវធ្វើកិច្ចការងារនេះឲ្យច្បាស់គឺមិនឲ្យកីឡាករកីឡាការិនីដែលមកពីប្រទេសនានាបាក់ទឹកចិត្តហើយត្រឡប់ទៅវិញនិយាយដើមពីកម្ពុជាទទួលមិនបានល្អដេកមិនបានគ្រប់ក្តៅព្រោះយើងត្រូវបើកចំអាពេលក្តៅទៅទៀតប្រមាណដូចជាកំណត់យកថ្ងៃសុក្រទី5ខែឧសភាឆ្នាំ2023ហេតុអីខ្ញុំសូមបញ្ជាក់ឡើងវិញហេតុអី
បានជាយើងត្រូវកំណត់យកថ្ងៃទី5ខែឧសភាដោយសារខែ7ឆ្នាំ2023គឺជាឆ្នាំដែលយើងត្រូវធ្វើការបោះឆ្នោតដូច្នេះតាមធម្មតាយើងត្រូវធ្វើឲ្យច្បាស់ថាយើងអ្នកទទួលក៏ត្រូវបើសិនជាពញាទៅទុកធ្វើនៅក្រោយការបោះឆ្នោតគឺវាមិនងាយស្រួលទេវាមិនងាយស្រួលទេម្យ៉ាងយើងត្រូវធ្វើខួបលើកទី60នៃថ្ងៃបុណ្យឯករាជ្យរបស់កម្ពុជាដែលជាខួបធំខួបធំតែម្យ៉ាងទៀតក្រោយការបោះឆ្នោតយើងមានការរវល់ណាស់រៀបចំរដ្ឋាភិបាលរៀបចំគណៈរដ្ឋមន្ត្រីហួយហើយត្រូវប្រជុំរៀបចំផែនការច្រើនណាស់រវល់មកកំភ្លុកណាអញ្ចឹងដើម្បីកុំឲ្យលំបាកទៅដល់ពេលនោះយើងត្រូវធ្វើមុនពេលបោះឆ្នោតមុនពេលបោះឆ្នោតតែអ្នកខ្លះថាលោកហ៊ុនសែនកំណត់ធ្វើស៊ីហ្គេមមុនបោះឆ្នោតដើម្បីយកអធិពលជះអធិពលទៅលើការបោះឆ្នោតឲ្យឃើញថាជោគជ័យនៃស៊ីហ្គេមរបស់គាត់នឹងគឺបង្ហាញអំពីសមត្ថភាពពិតប្រាកដរបស់គណៈបកប្រជាជនគាត់នឹងជ្រះឆ្នោតទៀតអារឿងជ្រះរបស់ដូចនេះកុំឆ្ងល់ពេកបើពួកឯងធ្វើអញ្ចឹងហ្នឹងឯងគ្មានទៅជ្រះអញទេធ្វើឡើងបន់ឲ្យគេងប់ណាដល់ថ្ងៃនេះដល់គេចេញមកញ៉េអញ្ចឹងសួរថាវាឆាប់ងប់ទេអាទុននឹងសុំសួរតែទៀតតែខ្ញុំនិយាយដល់អាហ្នឹងចាំតែចាំខ្ញុំនិយាយពីរឿងសុខភាពខ្ញុំតែពោលបលឺវាច្រើនពេកហើយច្រើនពេកហើយអញ្ចឹងកុំភ្លេចថាខែឧសភាគឺជាខែក្តៅផងហើយអាចមានភ្លៀងធ្លាក់ផងអញ្ចឹងសូមបីតែការបំរុងទុកនៅខោអាវនៅលើអាវភ្លៀងនៅតង់កណាត់កៅស៊ូសម្រាប់អ្នកទស្សនាក៏ត្រូវតើបានគិតគូផងដែរសម្រាប់កីឡាករកីឡាការិនីក៏ត្រូវគិតគូផងដែរត្រូវដឹងទៀតរកាសណាដឹងទៀតរកាសបើយើងធ្វើនៅចុងឆ្នាំវាអត់មានបញ្ហាទេប៉ុន្តែយើងធ្វើចំខែក្រៅផងហើយពេលនោះអាចនឹងភ្លៀងចាប់ធ្លាក់ផងដែរភ្លៀងចាប់ធ្លាក់ផងដែរធ្វើនៅក្រោយចូលឆ្នាំខ្មែរប្រហែលថ្ងៃប៉ុន្មានថ្ងៃយើងខ្ញុំសូមបញ្ជាក់អនុសាសន៍ទី2នេះមាន2ចំណុចចំណុចទី1ការទទួលខុសត្រូវក្នុងឋានៈជាម្ចាស់ផ្ទះចំណុចទី2ខិតខំដណ្ដើមមេដាយឲ្យបានច្រើនប៉ុន្តែចំណុចទី1នេះគឺធំជាងគេបើទោះបីមិនបានមេដាយសោះក៏ហេតុទៅចុះប៉ុន្តែធ្វើម៉េចឲ្យតែការប្រកួតបានត្រឹមត្រូវបើកបានត្រឹមត្រូវបិទបានត្រឹមត្រូវប្រកួតហើយគេត្រឡប់ទៅកាន់ប្រទេសគេវិញ
ថាកម្ពុជាគឺជាប្រទេសដែលគួរឲ្យចងចាំក្នុងការប្រកួតស៊ីហ្គេមនៅទីនេះយើងក្រពិតក៏ប៉ុន្តែកុំឲ្យក្រមិយាទអញ្ចឹងបានជាយកបញ្ហានេះធ្វើជាគោលដៅនៃការផ្សព្វផ្សាយជំរុញពីឥឡូវនេះហើយខ្ញុំគួរតែនិយាយថាការមិនមែនក្រន់តែគណៈកម្មការប្រកួតឬគណៈកម្មការអូឡាំពិកឬក្រសួងអប់រំយុវជននិងកីឡាឬគណៈកម្មការរួមដែលដឹកនាំដោយសម្ដេចបញ្ជីសេនាធ្វើបានទេការចូលរួមគ្រប់ទូអង្គពាក់ព័ន្ធជាពិសេសប្រជាពលរដ្ឋមានតួនាទីសំខាន់ណាស់អនាម័យនៅក្នុងប្រទេសគឺត្រូវធ្វើឲ្យបានល្អកុំឲ្យគេត្រឡប់ទៅវិញមានប្រទេសខ្លះត្រឡប់មកវិញខ្ជើងក៏និយាយពីប្រទេសនោះដែរថាអូប្រទេសនេះត្រាប់កតុយបរិយច្រើនណាស់ខ្ញុំនិយាយតែប៉ុណ្្នឹងដឹងហើយថាប្រទេសណានៅអឺរ៉ុបដែលមានកតុយបរិយបោះតាមផ្លូវច្រើនជាងគេប្រទេសនៅអឺរ៉ុបតែម្ដងបោះកតុយបរិយច្រើនជាងគេហើយនៅប្រទេសណាខ្លះដែលនោមនៅនោមដាក់នៅជាងតែខ្ញុំមិនចេញឈ្មោះប្រទេសទេតែជាមួយប្រពន្ធខ្ញុំនិយាយហើយមិត្តភក្តិចិត្តស្និទ្ធដែលមិនមែនក្នុងវេទិកាចំហខ្ញុំនិយាយមានកន្លែងមួយក្រាន់តែឈប់ឡានមួយផ្លេតខ្ញុំរាប់ជុំវិញឡានខ្ញុំ7កតុយបរិយ7កតុយបរិយហើយចិត្តវាំងស្រាច់ផងចិត្តវាំងស្រាច់ផង7កតុយបរិយចឹងការទទួលខុសត្រូវរបស់យើងនៅទីនេះត្រូវធ្វើឲ្យបានច្បាស់ហើយយើងត្រូវដឹងថាឆ្នាំ2000ខាងមុខនេះនឹងមានថ្នាក់ដឹកនាំនៃបណ្ដាប្រទេសរហូតទៅដល់40ផ្លាយជិត40អឺរ៉ុប28អាស៊ីដូច39ទាំងអស់បូកជាមួយនឹងប្រធានគណៈកម្មការអឺរ៉ុបប្រធានក្រុមប្រឹក្សាអឺរ៉ុបពោប្រធានក្រុមប្រឹក្សាអឺរ៉ុបនិងប្រធានគណៈកម្មការអឺរ៉ុបជាសមាភិកនៃអង្គប្រជុំរបស់យើងប្រទេសនៅអឺរ៉ុបអាចមកថ្ងៃមុនខ្ញុំទៅពលានយន្តហោះកាលពីថ្ងៃសុក្រប្រាប់វ៉ាងស៊ីហើយថាទៅរៀបចំចំណតយន្តហោះព្រោះមេដឹកនាំនៅអឺរ៉ុបនិងមេដឹកនាំនៅអាស៊ីមួយចំនួនគេមកយន្តហោះផ្ទាល់របស់គេត្រូវមានកន្លែងចតឲ្យបានត្រឹមត្រូវកន្លែងចតឲ្យបានត្រឹមត្រូវចឹងឆ្នាំ2020យើងនឹងត្រូវប្រជុំយើងត្រូវធ្វើប្រធាននៃកិច្ចប្រជុំអាស៊ីអឺរ៉ុបដែលមានថ្នាក់ប្រមុខរដ្ឋថាភិបាលរាប់សិបប្រទេសនោះមកកាន់ប្រទេសយើងមកកាន់ប្រទេសយើង
ដល់ឆ្នាំ2022ខ្ញុំសូមបញ្ជាក់ឡើងវិញមុននេះខ្ញុំគិតថាកម្ពុជាឆ្នាំ2022កម្ពុជានឹងធ្វើប្រធានអាស៊ានសារជាថ្មីម្ដងទៀតពេលនោះខ្ញុំគិតថានឹងប្រជុំអាស៊ានលើកទី1គឺប្រជុំនៅសៀមរាបប្រជុំអាស៊ានលើកទី2គឺទៅប្រកាសប្រជុំនៅឯក្រុងកសិនុប៉ុន្តែឥឡូវខ្ញុំបានធ្វើការសម្រេចចិត្តសារជាថ្មីម្ដងទៀតគឺមិនចាំបាច់ទៅសៀមរាបហើយក៏មិនចាំបាច់ទៅកំពង់សោមទៅក្រុងព្រះសីហនុទេធ្វើនៅភ្នំពេញតែម្ដងព្រោះការរើក្បាលម៉ាស៊ីនរបស់ក្រសួងការបរទេសនិងស្ថាប័នពាក់ព័ន្ធទៅកាន់គោលដៅមួយថ្មីគឺមិនមែនជារឿងធម្មតាពេកទេបទពិសោធន៍ប្រយុទ្ធច័ន្ទអូចាប្រជុំនៅបាងកកស្រួលចង្អប់យ៉ាងទេយើងប្រជុំនៅព្រំពេញនឹងហើយហើយបើណាគណៈប្រពន្ធណាចង់ទៅលេងនៅណាគឺដឹកគេទៅយ៉ាងប្រជុំទៅនៅព្រំពេញទេ2022យើងធ្វើប្រធានអាស៊ាន2023គឺយើងធ្វើម្ចាស់ផ្ទះស៊ីហ្គេមដោយជ្រើសចំណាយធំណាស់គ្រាន់តែថ្ងៃមុនខ្ញុំត្រូវអង្គុយពិនិត្យមើលអំពីការដែលត្រូវក្រុមហ៊ុន Royal Group នេះក្រុមហ៊ុន Royal Group ត្រូវបានទទួលម៉ៅការឲ្យទិញឡានដើម្បីដឹកភ្ញៀវព្រោះរដ្ឋមិនដែលគ្រប់គ្រងខ្លួនឯងនោះស្រួលទេគ្រប់គ្រងតែ20 30ឡាននោះជាប់ដាច់ខ្យល់ហើយតែនេះរាប់រយឡានរាប់រយឡានអញ្ចឹងទេសេវាដឹកជញ្ជូនយើងយកឧទាហរណ៍តាមឥណ្ឌូនេស៊ីតាមរបៀបឥណ្ឌូនេស៊ីហើយក្រុមហ៊ុនមួយចាត់ចែងរួចហើយយើងបង់ថ្លៃសេវាក្នុងការដឹកជញ្ជូនឲ្យគេប៉ុន្តែនៅពេលឡានចាស់យើងត្រូវឲ្យគេលក់ចេញយ៉ាងម៉េចហើយគិតពន្ធយ៉ាងម៉េចអញ្ចឹងបានរៀបចំផែនការជាមួយក្រុមហ៊ុនហើយត្រូវទិញថ្មីឡានថ្មីថែមប្រមាណឧបករណ៍សម្ភារៈបច្ចេកទេសសម្រាប់ការត្រួតពិនិត្យតាំងពីបាតឡានតាំងពីស្អីៗណាដើម្បីប្រឆាំងភេរវកម្មគឺត្រូវពិនិត្យត្រូវរៀបចំក្នុងការធ្វើម្ចាស់ផ្ទះយ៉ាងទេបានជារឿងនេះហេតុដែលកម្ពុជាមិនតាន់ធ្វើជាម្ចាស់ស៊ីហ្គេម2023ខ្ញុំបានស្នើសុំការយោគយល់ពីថ្នាក់ដឹកនាំអាស៊ានថាខ្ញុំត្រូវការលុយដើម្បីធ្វើផ្លូវធ្វើបន្លាយទឹកធ្វើស្ពានធ្វើសាលារៀនធ្វើមន្ទីរពេទ្យសុំស្នើយោគយល់ចំពោះកម្ពុជាប្រធាននៃអតីតប្រធាននៃធិបតីឥណ្ឌូនេស៊ីស៊ីសូឡូបំបានគាត់ថាត្រូវណាស់ត្រឹមត្រូវណាស់យោគយល់ហើយខ្ញុំបាននិយាយថាដរាបណាប្រជាជនខ្ញុំមិនទាន់ឡើងដល់កម្រិតប្រាក់ចំណូលលើសពី1000ដុល្លារឡើងខ្ញុំមិនធ្វើស៊ីហ្គេមទេខ្ញុំត្រូវការប្រកាសដើម្បីឲ្យប្រជាជនខ្ញុំមានស្ពាន
មានផ្លូវដើរមានស្ពានឆ្លងមានសាលារៀនមានមន្ទីរពេទ្យមានបលាយទឹកសិនចឹងទេខ្លះគេថាយើងប៉ុណ្ណឹងដែរធ្វើស៊ីហ្គេមអន់ជាងឡាវតែរឿងឡាវជាសមត្ថភាពរបស់ឡាវហើយកម្ពុជាជាសមត្ថភាពរបស់កម្ពុជានេះជាការសន្សំជាការសន្សំអាគារសន្តិភាពត្រូវបានធ្វើនៅក្នុងពេលវេលាមួយដែលយើងមានការចាំបាច់ខ្លាំងណាស់ទៅបានធ្វើសូម្បីតែក្រសួងការពារជាតិដែលចាស់លិចទឹកទុកប្រើរហូតដល់ឥឡូវទើបនឹងចាប់ប្រើធ្វើណាដោយមានការសន្សំចៃថាវិការព្រោះយើងត្រូវការលុយនឹងអាទិភាពទៅឲ្យការចំណាយទៅលើការសាងសង់ផ្លូវកសាងសាលាទឹកកសាងសាលារៀនមន្ទីរពេទ្យដែលមួយឆ្នាំរាប់រយលានដុល្លារដែរដែលកម្ពុជាវិនិយោគផ្ទាល់ខ្លួនឯងវិនិយោគផ្ទាល់ខ្លួនឯងប៉ុន្តែសំណងពររបស់សម្ដេចពិជ័យសេនាថ្ងៃមុនខ្ញុំឯកភាពតអត់តឲ្យទេអាលុយឬឃ្លាំងព្រោះឲ្យទៅពិនិត្យសិនឲ្យទៅពិនិត្យសិនព្រោះអាកន្លែងខ្លះតាមដឹងគឺថាពួកខាងក្រោមគេធ្វើរួចហើយហើយខាងលើអត់ដឹងទៅសុំលុយថែមអា10អង្គភាពដែលត្រូវធ្វើនោះសុំលុយប្រមាណ100,000 លានក៏អត់តាន់ឲ្យទេអាហ្នឹងព្រោះឲ្យទៅជ័យផ្ទៃក្នុងគ្នាជួនកាលឲ្យរួចហើយជួនកាលព្រោះចេះកន្លែងខ្លះខ្ញុំឃើញវាវេទនាពេកជុំរុញលុយទៅឲ្យជួសជុលរួចទៅហើយប៉ុន្តែខាងផ្នែកបច្ចេកទេសអត់បានដឹងតែកន្លែងហ្នឹងធ្វើរួចទេអញ្ចឹងបានជឿមកដាក់អញ្ចឹងវាត្រួតគ្នាដល់ត្រួតគ្នាអញ្ចឹងខ្ញុំអត់តាន់ឲ្យទេ38,000 លានតែជិតដល់10,000,000 ដុល្លារជិត10,000,000 ដុល្លារខ្ញុំអត់តាន់ឲ្យទេអាហ្នឹងខ្ញុំបកអាហ្នឹងសិនហើយឲ្យពិភាក្សាផ្ទៃក្នុងសិននាំគ្នាមើលទៅកន្លែងណាធ្វើរួចកន្លែងណាមិនតាន់ធ្វើរួចទៅប្រើប្រាស់ធាវីការឲ្យបានច្បាស់ហើយបានហើយខ្ញុំសូមកោតសរសើរចំពោះក្រុមហ៊ុនសាមសុងដែលយកការទទួលក៏ត្រូវហើយក្រុមហ៊ុនសាមសុងក៏ដូចជាអគ្គរដ្ឋទូតចិននៅទីនេះទៅចាំថានេះជាចំណងដៃរបស់ប្រធានាធិបតីស៊ីជីនភីងចំពោះខ្ញុំចំពោះកម្ពុជាជាចំណងដៃរបស់មិត្តចិនចំពោះកម្ពុជាដែលកម្ពុជាអត់មានប្រើប្រាស់ប្រកាសរបស់ខ្លួនទេ1,050,000 យេនយន់ដែលគិតតាមអត្រាពោប្រាក់នៅក្នុងរង្វង់160ទៅ170លានដុល្លារសហរដ្ឋអាមេរិកដើម្បីសាងសង់អគារនេះហើយនៅពេលបន្តទៅនោះក៏ត្រូវគិតអំបញ្ញមិញទៅក៏បានគិតមួយចម្រៀនហើយខិតខំធ្វើយ៉ាងម៉េចយកអគារចិញ្ចឹមអគារហើយមើលនៅក្នុងហ្នឹងមានតាំងពីសន្តាគារមាន34បន្ទប់ណាក៏អាចនាំភៀវមកដេកបានហាងលក់ទំនិញសម្លៀកបំពាក់កីឡាឧបករណ៍សម្ភារៈកីឡាគ្រប់ប្រភេទផលិតផលមានបំពាក់ស្អីណាអីកន្លែងស្អីណា
អញ្ចឹងទេដល់ពេលហ្នឹងយើងប្រើប្រាស់ដើម្បីនឹងឲ្យមានផលចំណេញយកអាហ្នឹងប្រាក់ចំណូលពីអាហ្នឹងយកមកដើម្បីធ្វើការថែទាំហើយអាហ្នឹងអញ្ចឹងបានថារឿងអគិសនីពាក្យថាគ្រប់ពិបាកនិយាយព្រោះអីតាអគារនេះកសាងរួចត្រូវការកន្លែងខ្លះត្រូវការបច្ចេកទេសប្រសិទ្ធិជាក់រហូតព្រោះបើមិនអញ្ចឹងវាខូចសម្ភារៈបរិការនៅក្នុងនោះអាហ្នឹងគឺជាចំណុចដែលត្រូវខិតខំហើយតាមរយៈអាដាមវ៉ាងវុនទៀនសូមឲ្យខ្ញុំប្រាំផ្ញើអរគុណចំពោះអាដាមស៊ីជីពេញអាដាមលីកូចាងថ្នាក់បរដ្ឋាភិបាលនិងប្រជាជនចិនដែលបានជួយដល់កម្ពុជាជួយដល់កម្ពុជាហើយនេះថ្ងៃនេះបង្ហាញច្បាស់អំពីមិត្តភាពកម្ពុជាចិនហើយដែលខ្ញុំសូមយកឱកាសនេះសូមបញ្ជាក់សារជាថ្មីជូនអស់លោកអ្នកដែលបានលើកឡើងអំពីវត្តមានយោធាចិននៅកម្ពុជាតើអស់លោកនិយាយពីអីពិតប្រាកដអស់លោកត្រូវចាំឆ្នាំ1900មុនឆ្នាំ1960ហើយ70មុនរដ្ឋប្រហារអស់លោកបាននិយាយពីវត្តមានកងទ័ពវៀតណាមរំដោះវៀតណាមនៅលើទឹកដីកម្ពុជាតែប៉ុន្មានរយៈក្រោយមកអស់លោកធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះរមសេនុអស់លោកត្រូវចាំអស់លោកត្រូវចាំទៅលើចំណុចនេះហើយអស់លោកក៏ត្រូវចាំនៅប្រវត្តិចោតអ៊ីរ៉ាក់ថាមានអាវុធប្រឡាយលោកដល់វៃចូលអ៊ីរ៉ាក់ហើយលើអាវុធប្រឡាយលោកទីប្រផុតនៅឯណាស្លាប់មនុស្សរាប់ម៉ឺននាក់នៅអ៊ីរ៉ាក់ហើយលើអ៊ីរ៉ាក់ស្ដារឡើងវិញប្រហែលឆ្នាំត្រូវប្រើពេលប្រហែលឆ្នាំដើម្បីស្ដារឡើងវិញហើយមិនទាន់តែត្រឹមបានស្ដារទេសូម្បីតែសន្តិសុខនៅអ៊ីរ៉ាក់ក៏ត្រូវតែមិនទាន់បានដោះស្រាយជាប់ទេទោះបីជាពួក ISIS ត្រូវបានបណ្ដេញចេញពីរបងកានកាប់ប៉ុន្តែមិនប្រកាសថាអំពើភេរវកម្មមិនកើតក្នុងទឹកដីអ៊ីរ៉ាក់ទេនៅលីប៊ីក៏ពុំមានបញ្ហាហើយក៏ពុំមានបញ្ហាហើយតើជាវត្ថុបំណងចង់ធ្វើដូចឆ្នាំ1970ទេនៅក្នុងការមូលបង្កាច់បែបនេះកម្ពុជានិងចិនមានហេតុមានបញ្ហាអ្វីដែលត្រូវចាំបាច់ចុះហត្ថលេខាជាមួយគ្នាលើបញ្ហាកិច្ចព្រមព្រៀងសម្ងាត់គ្មានត្រូវការចាំបាច់អ្វីសោះឥឡូវនិយាយត្រង់ខ្ញុំកំពុងតែដឹកមកឥឡូវកំពុងតែដឹកតាមនាវាមកទេឆ្នាំនេះខ្ញុំឲ្យដកលុយជិត40លានដុល្លារដើម្បីទិញអាវុធមួយចំនួនពីចិនបន្ថែមទៅលើ200លានដុល្លារដែលឲ្យពីមុនសម្រាប់ការទិញហើយនឹង90លានដុល្លារ
ដែលឲ្យលើកក្រោយក្នុងពេលដែលខ្ញុំទៅណាខ្ញុំចង់ពង្រឹងសមត្ថភាពកងទ័ពខ្ញុំមានខ្លាចអីមកដល់កំពង់សោមណែឯងមើលក៏មើលទៅឃើញក៏ឃើញទៅវាមានស្អីប្រទេសណាគ្មានកំភ្លើងលើលោកនេះប្រទេសណាអត់កំភ្លើងកំភ្លើងរបស់កម្ពុជាវារៀងចាស់ចាស់បន្តិចហើយអញ្ចឹងខ្ញុំឲ្យទិញប្រមាណ10000ដើមមកទៀតយកមកស្តុកទុកបំពាក់ដកអាចាស់បច្ចេកញអាថ្មីយកអាចាស់មកជួសជុលឲ្យប្រទេសមួយអត់មានកម្លាំងអ្វីណាឆ្នាំទៅឆ្នាំមុននោះទៀបបាញ់សុំតែ30ប្រមាណពាន់លានទេសុំតែ30ប្រមាណពាន់លានទេទិញហេដូចប្រមាណ20លានផ្លែបាទ25លានតែលើកនេះខ្ញុំម្ចាស់ការហៅទូរស័ព្ទឲ្យរៀបចំគម្រោងស្នើលុយដើម្បីទៅទិញអាវុធពីចិននិយាយត្រង់ត្រង់មកពួកខ្ញុំត្រូវគិតទៅដល់គ្រប់ផ្នែកទាំងអស់អាវុធវាប្រមាណឆ្នាំហើយដែលទិញមកមុនហើយនៅសល់ស្ទឹកក្នុងក្លាំងប្រមាណខ្ញុំមានអានឹងនៅក្នុងដៃរបស់ខ្ញុំអាវុធស្ទឹកនៅក្នុងក្លាំងប្រមាណក្របនេះមានប្រមាណក្របនោះមានប្រមាណស្អីមានប្រមាណខ្ញុំមានទិន្នន័យក្នុងដៃរបស់ខ្ញុំអញ្ចឹងខ្ញុំឃើញបងប្អូនវឹកហាត់ពេលខ្លះសំណើសុំក្របមករកខ្ញុំដើម្បីវឹកហាត់បាញ់ក្របពិតបាទខ្ញុំទូរស័ព្ទទៅប្រាប់បាញ់ថាឥឡូវចាប់ពីពេលនេះតទៅកងទ័ពម្នាក់ត្រូវឲ្យបាញ់ក្របពិតឲ្យបានច្រើនបន្តិចកុំឲ្យតម្រង់តែចោលហើយដល់បាញ់វាអត់មានក្របបាញ់អញ្ចឹងទេទាញហើយប្រមាណ10លាន100លានក្របឲ្យយកមកអូយហើយទៅឲ្យបងប្អូនបាញ់ទៅណាក្នុងមួយឆ្នាំឲ្យបាញ់ប្រមាណដងណាឥឡូវកំពុងវឹកហាត់នៅកងពលលេខ3ណាទៅសុំក្របដែលស្តុកទុកនៅកងពលលេខ3នៅខាងនោះហីដូនតឹងឲ្យយកនៅក្នុងមកទៅទៅនាំព្រះហាត់បាញ់ក្របពិតក្នុងនោះគេបាញ់ក្របពិតគ្រប់តែគ្នាកូរ៉េខាងជើងបាញ់ថែមមីស៊ីលទៀតហើយចុះគេធ្វើបានឯងធ្វើមិនបានវិញណាអានោះនិយាយឲ្យច្បាស់ច្បាស់ខ្ញុំអត់មានផែនការដូរប្រព័ន្ធអាវុធទេអ្នកខ្លះថាត្រូវដូរប្រព័ន្ធអាវុធទៅយកតាមបែបនេះយកតាមបែបនោះថាអត់ចាយលុយច្រើនណាស់ហើយម្យ៉ាងទៀតប្រព័ន្ធអាវុធធនុជួនកាលគេធ្វើកែកកុកមិនតិចមិនលក់ឲ្យជាប់រឿងតែប្រព័ន្ធអាវុធដែលយើងប្រើរាល់ថ្ងៃទិញពីប្រទេសណាក៏បានដែរសម្បូរបែបរាប់ទាំងប្រទេសនៅអឺរ៉ុបដែលជាអតីតស្ថិតនៅក្នុងអតីតសហភាពសូវៀតទិញបានតាមចិត្តខ្ញុំទៅគិតគូរដែរពួកខ្ញុំអ្នកដឹកនាំប្រទេសព្រះមហាក្សត្រព្រះអង្គជា
ប្រធានឧត្តមក្រុមប្រឹក្សាការពារជាតិឯនាយករដ្ឋមន្ត្រីក៏ជាអនុប្រធានឧត្តមក្រុមប្រឹក្សាការពារជាតិការដឹកនាំនយោបាយក្នុងប្រទេសនៅក្រៅប្រទេសគឺជាកិច្ចការប្រតិបត្តិរបស់នាយករដ្ឋមន្ត្រីយ៉ាងនេះខ្ញុំមានភារកិច្ចទាំងធ្វើយ៉ាងនេះលើកិច្ចការទាំងអស់បដិចំណូលសេដ្ឋកិច្ចរបស់យើងជាទូទៅល្អប្រសើរខ្ញុំបានជូនឲ្យថ្នាក់ដឹកនាំក្នុងគណៈអចិន្ត្រៃយ៍ហើយបញ្ជូនទៅឲ្យថ្នាក់ដឹកនាំនៅក្នុងរាជរដ្ឋាភិបាលក្នុងក្រុមអំពីចំណូលនៅថ្ងៃទី31ខ្ញុំនឹងវាយចូលទៅក្នុងក្រុមថែមទៀតខ្ញុំនឹងវាយចូលក្នុងក្រុមថែមទៀតដើម្បីឲ្យដឹងពីកំណើននៃប្រាក់ចំណូលរបស់យើងដែលប្រាក់ចំណូលនោះហើយបំពេញឲ្យយើងនៅតម្រូវការគិតត្រឹមពីម្សិលមិញថ្ងៃនេះចំណូលកយបានឡើងជាង250លានទៅហើយហើយមេកយបានវាយប្រាប់ខ្ញុំថាសល់3ថ្ងៃគឺមួយថ្ងៃគិតជាមួយទុំគឺ10លានអញ្ចឹងបានខែនេះនឹងឡើង250លាន280បូកនឹងថវិកាពន្ធដារផ្ទៃក្នុងនិងជំនួយមិនចំណូលមិនមែនសារពើពន្ធខែនេះយើងមានប្រាក់ចំណូលប្រមាណ500លានប៉ុន្តែនិយាយអញ្ចឹងឯដាំវាំងវិញទៅកុំប្រាប់ថាឯងកម្ពុជាមានលុយគ្រប់ហើយឈប់ជួយកុំអាលអត់ទេអានេះជាចំណាយចរន្តចំណូលចរន្តនិងចំណាយចរន្តប៉ុន្តែចំណាយចរន្តនិងចំណូលចរន្តនេះកម្ពុជាក៏សន្សំទុកមួយផ្នែកដែលកម្ពុជាមួយឆ្នាំត្រូវវិនិយោគខ្លួនឯង7800លានដុល្លារអាមេរិកដែរដែលវិនិយោគខ្លួនឯងទៅលើការធ្វើផ្លូវថ្នល់ជួសជុលផ្លូវថ្នល់ធ្វើបន្លាយទឹកធ្វើមន្ទីរពេទ្យធ្វើស្ពានធ្វើអ្វីៗប្រមាណហើយឆ្នាំនេះកំណើនអាចនឹងលើក្នុងកម្រិត 7.1% នេះជាកំណើនសេដ្ឋកិច្ចរួមប៉ុន្តែនិយាយពីចំណូលប្រាក់ចំណូលដែលបានមកពីពន្ធខ្លះវាទៅជាអញ្ចឹងវាទៅវាឈួតវាថាឥឡូវរដ្ឋាភិបាលអស់លុយចាយគ្រាន់តែអាមេរិកធ្វើច្បាប់មួយរដ្ឋាភិបាលរត់តែលុយបើកប្រាក់ខែឲ្យបាន5ទៅអញសុំ5យើងសុំ5ខ្ញុំបាទសុំ5ជូនអស់លោកអ្នកបើទោះបីគ្មានប្រាក់ចំណូលបន្ថែមក៏ហ៊ុនសែនមានលទ្ធភាពបើកប្រាក់ខែលើសពីមួយឆ្នាំសុំប្រាប់ឲ្យហើយដល់ពេលនេះខ្ញុំនិយាយឲ្យអ្នកឯងបានភ្លឺភ្នែកដោយមិនគិតប្រាក់បំរុងអន្តរជាតិប្រមាណ15,000លានសាច់ប្រាក់សុទ្ធដែលផ្ញើនឹងរតនគិរីដែលមាននៅរតនគិរីនឹងផ្ញើនៅធនាគារជាតិឡើងជិត14លានលានហើយណាយយកទៅគិតទៅម៉ាលានលានស្មើនឹង250លានដុល្លារយកទៅគិត
តើចាយគ្រប់ទេមួយខែយើងចាយប្រមាណជា300លានទេតែប្រាក់ចំណូលរបស់យើងមានលើសពី400លានដុល្លារក្នុងមួយខែដូច្នេះអតិរេកលើសពី100លានក្នុងមួយខែហើយទៅចាំហើយប្រាក់ខែបើកឡើងប្រាក់ខែហើយបើកពីអតីតម្ដងទៀតនិយាយឲ្យអស់ហ្មងទៅនិយាយឲ្យអស់14លានលានមួយលានមួយលានលានវា250លានដូច្នេះ10លានលានវាស្មើនឹង2500លាន4លានលានទៀតវាស្មើនឹងលើស3000លានដុល្លារអាមេរិកធ្វើច្បាប់នៅវ៉ាស៊ីនតោនមកខ្មែរអស់លុយបើកប្រាក់ខែបាយចេះភូតបើអស់លោកចេះភូតណាយកុំនិយាយថាឯងអីថាអស់លោកចេះភូតក៏ភូតឲ្យវាសមគួរដែរភូតឲ្យវាសមគួរដែរនេះមិនមែនចាយអត់មានទេណាហើយនេះមិនមែនសល់กระดาษទេណាសាច់ប្រាក់ណាសាច់ប្រាក់ធ្វើនយោបាយរដ្ឋមន្ត្រីប្របាក់ជាងគេគឺនយោបាយរដ្ឋមន្ត្រីអត់សាច់ប្រាក់ហើយធ្វើនយោបាយរដ្ឋមន្ត្រីដែលស្រួលគឺនយោបាយរដ្ឋមន្ត្រីមានសាច់ប្រាក់បានសេចក្តីថាត្រូវការបញ្ជាចំណាយភ្លាមមិនមែនទៅតែกระดาษទៅដល់រតនាគារអត់លុយទៅដល់ក្លៀងអត់លុយទេបញ្ជាតមាត់ទៅសិនលុយចេញទៅហើយរដ្ឋមន្ត្រីហិរញ្ញវត្ថុសង្ហើយចេញនិយាយចេញហើយចាំសុំអនុក្រឹត្យក្រោយក៏បានដែរប៉ុន្តែជាធម្មតាវិន័យទេវកាបើចាយខុសខ្ទង់ដែលធាវីការជាតិអនុម័តដែលសភាបានអនុម័តសូម្បីតែមួយលាក5លានរៀលក៏ត្រូវចុះហត្ថលេខាដោយអនុក្រឹត្យដែរនេះជាវិន័យធាវីការបើមាននៅក្នុងចំពោះនៃការចំណាយរួចហើយសូមអញ្ជើញចាយទៅតាមខ្ទង់នោះចុះរដ្ឋមន្ត្រីមានសិទ្ធិចាត់ចែងចាយអានោះទៅចុះតែចាយទៅតាមក្បួនចម្ពោះណាទៅចាយចម្ពោះនោះបើចង់ធ្វើនិយត្តិភាពពីចម្ពោះនេះទៅកាន់ចម្ពោះនេះត្រូវស្នើសុំទៅរដ្ឋមន្ត្រីហិរញ្ញវត្ថុហើយរដ្ឋមន្ត្រីហិរញ្ញវត្ថុស្នើមកនាយករដ្ឋមន្ត្រីឲ្យនិយត្តិភាពនៃចម្ពោះចំណាយនេះជាវិន័យធារិកាជាមួយនឹងសមិទ្ធផលដែលយើងសម្រេចថ្ងៃនេះនៅមានកិច្ចការជាច្រើនដែលនៅរងចាំយើងក៏ប៉ុន្តែខ្ញុំមានបញ្ហាមួយចំនួនដើម្បីនឹងនិយាយព្រោះខ្ញុំយកពេលនេះដើម្បីនិយាយខ្មែរគេថាដេញតាន់កំជាន់កែងប៉ុន្តែអស់លោកនេះបើមិនជាន់កែងគឺមិនរៀងទេទី1
ឥឡូវខ្ញុំលើកបញ្ហាខ្លះដែលវាពាក់ព័ន្ធដល់ខ្ញុំផងការបំភ្លៃនិងបញ្ហាប្រទេសផងទី1អំពីបញ្ហាជំងឺបេះជ្រូកអាហ្វ្រិកខ្ញុំសូមអំពាវនាវចំពោះប្រជាពលរដ្ឋរបស់យើងសូមទទួលទានសាច់ជ្រូកកុំបារម្ភក្រៅពីតំបន់ប៉ះពាល់ដែលគេបានហាមឃាត់និងជ្រូកស្លាប់ដែលគេយកទៅកប់ចោលតំបន់ដទៃទៀតមិនមានផលប៉ះពាល់ទេខ្ញុំក៏ទទួលសៀនសាច់ជ្រូករាល់ថ្ងៃដែរវាអត់មានការឆ្លងពីសត្វមកមនុស្សទេប្រហែលខែប្រហែលអាទិត្យនេះអ្នកលក់សាច់ជ្រូកតូចតែខ្លាំងណាស់ហើយឥឡូវជារដូវបិទហាមឃាត់នេសាទផងប្រសិនបើយើងទី1ត្រីខ្វះទី2មិនព្រមទទួលទានសាច់ជ្រូកនឹងរុញទៅឲ្យសាច់គោឡើងថ្លៃឬសាច់ត្រីឡើងថ្លៃត្រីឡើងថ្លៃចឹងអាចនឹងធ្វើឲ្យទីផ្សារមានបញ្ហាដែរហើយជាពិសេសអាណិតដល់អ្នកចិញ្ចឹមជ្រូកដែលខំចិញ្ចឹមសូមទទួលទានទៅការពិនិត្យពិច័យទៅលើបញ្ហាកើតឡើងនៅតំបន់ដូចជានៅខេត្តកណ្ដាលតំបន់ក្រាំងយៅឥឡូវរៀលដាលមកស្អាងភ្នំខ្លះវាស្ថិតនៅក្នុងកម្រិតទូចមួយបើប្រៀបធៀបទៅនឹងតំបន់ទូទាំងប្រទេសពិតមែនតែខ្ញុំមិនចេញមុខក៏ប៉ុន្តែខ្ញុំតាមដានទាំងអស់នៅកិច្ចការដែលតាក់ទងនៅក្នុងប្រទេសនៅក្រុងប្រទេសចឹងសំដៅពោអំពាវនាវចំពោះបងប្អូនប្រជាពលរដ្ឋដែលថាខ្លាចឆ្លងពេលគេបញ្ជាក់ហើយអត់មានឆ្លងពីមនុស្សពីសត្វហើយគេមិនដែលយកអាជ្រូកមានជំងឺនឹងយកមកកាប់ទេព្រោះអានឹងគេទេតំបន់ហាមគាត់មិនឲ្យយកចេញទេមិនឲ្យយកចេញទី2និយាយពីបញ្ហាសុខភាពរបស់ខ្ញុំឥឡូវបើយោងទៅលើអ្វីដែលគេនិយាយខ្ញុំកំពុងនៅពេទ្យសង្កពួរណោះឥឡូវពួកលោកឯងត្រូវចាំអ្នកណាខ្លះនិយាយថាលោកហ៊ុនសែនមានជំងឺសួតធ្ងន់ធ្ងរដោយសារតែជក់បរិយច្រើនពេកពេលគេឲ្យលេបថ្នាំតែមួយក្របទេតែគាត់លេបដល់2ក្របអញ្ចឹងបានជាធ្លាយក្រពះអាហ្នឹងអ្នកនៅកំពង់ធំណៃទៅចាំណៃទៅចាំអ្នកឯងនិយាយណៃនិយាយណៃបាននិយាយបញ្ហានេះឲ្យច្រើនណាហើយមានមួយខ្ញុំសូមពមៀនទុកឲ្យហើយឈ្មោះនៅក្នុង Facebook និងឈ្មោះនៅក្នុងពេលសរសេរអត្ថបទ
នៅក្នុងភ្នំពេញប៉ុស្តិ៍ឆ្នាំ2013ឈ្មោះសូសំយុទ្ធឯឈ្មោះពិតប្រាកដរបស់គេគឺឈ្មោះខូនលោកខូនលោកត្រូវចាំក្មួយត្រូវចាំឲ្យច្បាស់ណាលោកហៅសម្ដេចក្លាហោមសរគេងសិតតែអាថ្នោតហើយហៅខ្ញុំសិតតែអានឹងលោកត្រូវចាំលោកជាមនុស្សនៅក្នុងអា118នេះហើយបើខ្ញុំយកអត្តបទលោកដែលនិយាយពីត្រីបកទី5លោកគឺជាមនុស្សដែលញុះញង់ឲ្យធ្វើបដិវត្តន៍ពណ៌លោកត្រូវចាំបើខ្ញុំចង់វាយលោកខ្ញុំធ្វើតាំងពីលោកឥឡូវអ្វីនៅក្នុងដៃរបស់ខ្ញុំអស់ហើយលោកត្រូវចាំលោកដូចជាដឹកនាំនៅស្រុកមួយដឹកក្រុមប្រធានក្រុមការងារនៅស្រុកកជ្រៀងឬស្រុកកំចាយមាសអានឹងធ្លាប់ទៅសេអត្តបទត្រីបកទី5ក្មួយហើយក្មួយពូអ្នកលេខអង្គតាំងពីតូចមិនដែលម៉ែអាណាស្គាល់ស្វល់ត្រីបកទី5ទេអញ្ចឹងបានសង្កេតថាដៃគូឬវាខ្សោយពេកបានជាខាងនេះស៊ីគេខាងនោះអស់ហើយលីងស្វល់ត្រីបកដល់5អញ្ចឹងអាត្រីបកទី5នេះក្នុងគោលដៅអីញុះញង់ឲ្យមានហិង្សាប្រយ័ត្នណាក្មួយពូកាន់តែពមានកុំហៅសម្ដេចកាឡាហោមអាថ្នោតហើយកុំហៅសិតកុំហៅពូសិតថាអានេះក្មួយត្រូវចាំក្មួយនៅក្នុងអា118បើក្មួយចង់ជាប់ខ្នោះក្មួយចង់សាកមើលតែពូសុំយកឱកាសនេះពមានក្មួយពមានពូពូហៅក្មួយដោយសារក្មួយធ្លាប់នៅវត្តបតុមក្នុងពេលដែលក្មួយរៀនក្មួយស្មានតែពូមិនដឹងថាក្មួយជាណាក្មួយធ្លាប់វាយទាំងវត្តអាប់ទៅសាយសម្អល់តើគួរនិយាយគ្នាយ៉ាងម៉េចអីយ៉ាងម៉េចហើយតែសាយសម្អល់បានបញ្ជូនមកឲ្យពូបានមើលក្មួយកុំភើកុំប្រហើនកុំប្រហើនឲ្យសោះអ្នកខ្លះថាលោកហ៊ុនសែនស្ងាត់ដោយសារតែអាមេរិកធ្វើច្បាប់ប៉ុន្តែរឿងអាមេរិកធ្វើច្បាប់ចាប់ខ្ញុំនិយាយក្រោយខ្ញុំសូមបញ្ជាក់ថាកិច្ចការដែលខ្ញុំមានការអាក់ខានគឺមានតែ2ទេមានតែ3ទេខ្ញុំបានបង្ហោះតាម Facebook បង្ហាញអស់ហើយថាខ្ញុំមានបញ្ហាគ្រីស្មាក្រោយមកខ្ញុំបង្ហោះទៅកងប៉ណាំងទៀតនោះកងប៉ណាំងទៀតនោះតាមពិតហើយប្រើពាក្យថាខ្លួនឯងអ្នកល្ពឺហើយវាល្ពើមែនការពិតវាមិនគួរវាមិនគួរទេចង់ជិះកង់ហ្នឹងតាំងពីមុនពេលទៅហ្សឺណែវនោះ
ប្រពន្ធខ្ញុំគាត់មានកង់ខ្ញុំថាអីដូចមានកង់ហ្នឹងអីគិតជីកមើលដើម្បីកាត់បន្ថយអាការដើរនឹងអារត់លើម៉ាស៊ីននេះចង់ជីកកង់ហ្នឹងណាប្រពន្ធខ្ញុំគាត់ថាកង់ហ្នឹងខូចបាត់ហើយតាមពិតកង់វាអត់ខូចទេកង់វាអត់ខូចទេតែគាត់មិនចង់ឲ្យខ្ញុំជីកកង់ដល់អញ្ចឹងក៏ប្រាប់ក្មេងតែឯងមើលអូទិញកង់មកអាកង់គេគេជិះប៉ណាំងគេជិះអីហ្នឹងអាជិះឡើងព្រំជិះអីហ្នឹងមកពីសឺណៅមកដល់ពោចតុងម៉ោង9កន្លះមកដល់ផ្ទះដល់ផ្ទះសម្អាតអីកសាអីមកចំនួនដល់ខាងក្រោមគេមិនដាក់អីកសាច្រើនទេប៉ុន្តែណាដឹកប្រញាប់គេឲ្យខ្ញុំសាយមុនបើខ្ញុំឡើងទៅលើផ្ទះឡើងទៅលើផ្ទះដោះតខោអាវមិនតាន់ទៅស្អីផងរៀបអាប្រដាប់សម្រាប់វាយថ្ងៃអាទិត្យនោះព្រោះយើងមកដល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យត្រូវប្រកួតហើយថ្ងៃមកដល់ថ្ងៃ6ថ្ងៃ7ទៅប្រកួតជាមួយទៀបបាញ់ឯនេះដល់ទៅបាយភ្ញាក់មកម៉ោង2ម៉ោង2ក៏ហៅក្មេងមកប្រាប់ថាកង់នៅណាបាទនៅដឹងតាហេបើអញ្ចឹងមើលសាកមើលពួកមួកសុវត្ថិភាពមានដល់12នៅក្នុងហ្នឹងអញ្ចឹងទេក៏ស្លៀកយ៉ាងឲ្យហំស្បែកជើងក៏ស្បែកជើងជិះកង់ហើយអាក្បាលជង្គង់នេះវាអត់មានអាប្រដាប់ស្អីគេនោះទៅយកអាសនូសម្រាប់រត់នោះយកមកដាក់ក្បាលជង្គង់នោះហើយពាក់មួកសុវត្ថិភាពវ៉ែនតាខ្មៅទៀតយ៉ាងលយចូលមកដល់កង់វាមាន3អាកង់មួយដូចឃើញសុនចន្ទថលជីអានឹងវាខ្ពស់ពេកអានឹងកង់សម្រាប់ជីឡើងព្រំបើជីអានឹងអត់បញ្ហាក៏កង់វាធំដល់ឃើញអាមួយរៀងទៀតប៉ុន្តែតតែតម្លាក់កែបន្តិចម៉ែអានេះកង់ប៉ណាំងអានេះតតែជិះលឿនសាបសួរតម្លៃគេ15,000ដុល្លារកង់មួយអានេះថ្លៃជាងឡានជិះមិនដឹងបានប្រមាណជុំមួយហ្នឹងអាជិះលឿនអត់បញ្ហាដល់ទៅពេលដួលមកអាកង់ពោះតែយើងអត់ជិះលឿនវាខ្លោងដល់វាខ្លោងវាចិត្តតែមកដួលទៅគេយកអានឹងទៅវិភាគថាធួនធ្ងរហើយបានទៅដល់សង្កពូខ្ញុំទៅពេលការរមែកភ្លាមទៅដល់ថតហើយគឺឃើញអាចឹងហ្នឹងវាជ្រោះអាចឹងឥឡូវគ្រប់3អាទិត្យហើយគេឲ្យខ្ញុំនៅតសល់6អាទិត្យគេឲ្យខ្ញុំទៅពេទ្យឡើងវិញតែឥឡូវគេអត់ឲ្យលើកខ្ញុំលើកអញ្ចឹងចាប់ដៃកុំខ្លាំងពេកគេហាមចាប់ដៃខ្លាំងពេកប៉ុន្តែអាចចលនាចង្អុលលើបានអញ្ចឹងអត់មានបញ្ហាតែកុំឲ្យលើកអីធ្ងន់ឥឡូវហ្នឹងគឺថា driver អីហ្នឹងគឺថាប្រហែលថ្ងៃហ្នឹងសារ៉េ driverកាត់ចេញ4ដើមទៀតកាត់ពី48មកនៅ44អា46
ហើយអាកប្លេថ្មីឲ្យមកដល់គេរៀបចំប៉ុន្តែបើនិយាយពីរឿងគេលើកឡើងខ្ញុំពេលនេះកំពុងសងគ្រោះនៅសិង្ហបុរីវាហួសពេកវានិយាយក្នុងស្រុកអាអ្នកនៅកំពង់ធំហើយត្រូវយល់ហើយត្រូវដឹងអាចាំហើយមនុស្សមួយចំនួនទៀតដែលនិយាយពីសុខភាពហ៊ុនសែនត្រូវចាំលោកត្រូវចាំសម័យនេះគេឡើងទៅដល់អវកាសគេអាចនិយាយគ្នាបានគេចុះទៅក្នុងបាតសមុទ្រគេនិយាយគ្នាបានរឿងអស់លោកនិយាយគ្នានៅក្រៅរឿងអីនិយាយគ្នាបានស្ដាប់បានប៉ុណ្ណឹងក្រុមឋានៈជាមេគ្រប់គ្រងប្រទេសជាតិរហូតដល់ពេលនឹងខ្ញុំបង្ហោះ Facebook មានភ្ញៀវក្នុងប្រទេសមួយចំនួនសុំជួបនិងភ្ញៀវក្រៅប្រទេសមួយចំនួនគឺក្រុមប្រឹក្សាទូរកិច្ចអាមេរិកអាស៊ានទៅជួបគាត់នៅថ្ងៃ9ឯថ្ងៃ10ត្រូវប្រជុំគណៈបកទៅប្រជុំគណៈបកថ្ងៃ12ប្រជុំគណៈរដ្ឋមន្ត្រីអញ្ចឹងខ្ញុំលើកសុំទោសអ្នកដែលសុំជួបខ្ញុំទៅលើកក្នុងសប្តាហ៍ហ្នឹងគឺទៅលើកចេញហើយប្រជុំគណៈបកក៏ត្រូវបានលើកដែររឿងប្រជុំគណៈបកនេះត្រូវគេយកទៅវិភាគដោយសារតែអាមេរិកកាំងធ្វើច្បាប់ទៅគណៈបកប្រជាជនកោះប្រជុំវិសាមញ្ញតែខ្ញុំសូមប្រាប់អ្នកឯងឲ្យច្បាស់ក្នុងឋានៈជាប្រធានគណៈបកអ្នកឯងស្គាល់ត្រូវសិក្សាពីលក្ខណៈគណៈបកប្រជាជនឲ្យច្បាស់លក្ខណៈគណៈបកប្រជាជនកម្ពុជាសន្និបាតគណៈកម្មាធិការកណ្ដាលត្រូវប្រព្រឹត្តទៅក្នុងរយៈពេល6ខែម្ដងអញ្ចឹងបានសង្កេតថាត្រូវប្រជុំ2ដងអញ្ចឹងសូមបីតាអាសូសំយុទ្ធនេះអាលោកខននេះក៏វានិយាយវាថាយើងអានេះតាំងខ្លួនជាអ្នកយុទ្ធសាស្ត្រនិយាយឡើងអំពីខុងម៉េងនិយាយឡើងអំពីសាមកុកក៏ប៉ុន្តែអានេះអន់ជាងអីទៀតអាប្អូនអាក្មួយតែចាំប្រយ័ត្នឈប់បានឈប់ទៅក្មួយកុំជំនះកុំជំនះការប្រជុំបកពីដំបូងក្រុងថ្ងៃ4ខែកក្កដាកំណត់ប្រមាណខែរួចទៅហើយប៉ុន្តែស្រាប់តែពេលវេលាមកដល់អគ្គនាយក WTOត្រូវឲ្យខ្ញុំមានវត្តមានស្នើឲ្យខ្ញុំមានវត្តមានចាំបាច់ព្រោះកម្ពុជាត្រូវធ្វើជាប្រទេសកិត្តិយសហើយកម្ពុជាទៅបើកសម័យប្រជុំនៅទីនោះអ្នកដែលបើកវេទិកាត្រួតពិនិត្យអំពីបញ្ហាពាណិជ្ជកម្មគឺនាយករដ្ឋមន្ត្រីកម្ពុជាហ៊ុនសែនអញ្ចឹងបានជាខ្ញុំលើកពីថ្ងៃទី4ខែកក្កដាមកកាន់ថ្ងៃទី10ដល់ថ្ងៃទី10នេះវាមានបញ្ហាហ្នឹងក៏អាចបានទេត
តែខ្ញុំបានប្រជុំថ្ងៃគណៈរដ្ឋមន្ត្រីថ្ងៃ12ខែកក្កដាប្រជុំបានតាប៉ុន្តែប្រជុំប៉គឺខ្ញុំពន្យារហូតដល់ថ្ងៃទី22ខែសីហាបានសង្កេតថាថ្ងៃទី16ខ្ញុំត្រូវទៅជួបពេទ្យឡើងវិញព្រោះចេះខ្ញុំតកណាខ្ញុំនិយាយខ្ញុំត្រូវប្រើដៃប្រើជើងប្រើដៃតែឥឡូវប្រើបានទៅតែខ្ញុំចង់ឲ្យវាច្បាស់ខ្ញុំចង់ឲ្យវាច្បាស់ប៉ុន្តែគេបែរជាយកថាគណៈបព្វជិជនប្រជុំវិសាមញ្ញមិនមែនរឿងធម្មតាអស់លោកត្រូវចាំនេះជាកម្មវិធីធ្វើតែមកព្រឹកទេដែលក្រន់តែមានរបាយការណ៍របស់គណៈអចិន្ត្រៃយ៍គណៈកម្មការកដាលជូនចំពោះគណៈកម្មការកដាលហើយហ៊ុនសែនអូទេសនាមសភាពការនិងភារកិច្ចដែលត្រូវបំពេញនៅពេលខាងមុខទម្រាំទៅដល់សន្និបាតលើកក្រោយមានការកោះប្រជុំវិសាមញ្ញអីទាំងអស់តែនេះជាក្រឹតក្រមធម្មតាជាដំណើរការប្រព្រឹត្តទៅរបស់គណៈបព្វជិជនគឺត្រូវប្រជុំពីរដងក្នុងមួយឆ្នាំលើកពីខែ7ទៅខែ8វាអត់មានអីខុសគ្នាទេថែមថយបន្តិចបន្តួចនៅក្នុងរបាយការណ៍ឧទាហរណ៍សភាពការអន្តរជាតិជំនួបត្រាំនិងគឹមជុំអ៊ុនបន្តទៅការដែលកូរ៉េកាជើងបាញ់ឡើងវិញនៅប៊ីស៊ីលចំនួននៅមជ្ឈមបូព៌ាការកើនឡើងកម្ដៅរវាងអាមេរិកជាមួយអ៊ីរ៉ង់ក្រំតកែថែមថយអីទិញទួយអាហ្នឹងរបាយការណ៍ទៅបន្ថែមគេអាប់ដេតនៃរបាយការណ៍ប៉ុណ្ណឹងព្រោះនៅពេលដែលគណៈអចិន្ត្រៃយ៍រាយការណ៍ជូនទៅសន្និបាតគណៈកម្មការកដាលគឺត្រូវរៀបរាប់ឲ្យច្បាស់អំពីការវាយតម្លៃសភាពការជាតិនិងអន្តរជាតិឲ្យច្បាស់ចឹងពួកណៃឯងគិតខុសហើយប៉ុន្តែពួកណៃឯងគិតខុសក៏ជាសំណាងយើងដែរព្រោះដោយសារតែណៃឯងគិតមិនដែលត្រូវពីជំហានដើររបស់គណៈបកប្រជាជនទើបណៃចាញ់គណៈបកប្រជាជនរហូតមកណៃទឹកប៉ាន់ស្មានដំណើររបស់គណៈបកប្រជាជនអត់ត្រូវជាងនេះទៅទៀតកាន់តែមិនត្រូវទៅលើការប៉ាន់ដំណើររបស់ហ៊ុនសែនតែម្ដងត្រង់ហ្នឹងហើយដែលណៃចាញ់ណៃចាញ់ហ៊ុនសែននៅដេកនៅផ្ទះនៅធ្វើឯកសារខំបង្ហាប្រាប់ហើយថាក្នុងមួយថ្ងៃសញ្ញាពី30ទៅ50ច្បាប់ឯកសារដែលនៅលើតុកគាត់តែមិនតាន់បានទៅវាយកូនគោលមិនតាន់បានហាត់ប្រាណតែប៉ុណ្ណឹងតើប៉ុន្តែឥឡូវរកឃើញវិធីពីមុនហាត់ប្រាណជាប់ងប់មួយថ្ងៃមួយម៉ោងកន្លះទៅ2ម៉ោងដើម្បីហាត់ទម្លាក់600កាឡូរីឡើងលើឡើងមកវិញតដែល
ពេតគេថាយើងនឹងគឺថាលើសគីឡូ1.70ត្រូវតែ68គីឡូទេហើយប្រឹងហាត់ឲ្យចង់ដាច់ខ្យល់ដល់ក្រោយមកថាទេឈប់ហ៎ឥឡូវកំណត់យកពីមុនថាឲ្យនៅ74អញ្ចឹងវាឡើង75 76ឡើងទៅដល់80ហ៎ដល់ក្រោយមកខ្ជិលរយថាទេសុកចិត្តសរេខោទាំងអស់បញ្ចេញពីលេខសពប្រហែលថ្ងៃនេះវាទៅជារឿងផ្សេងទៅដេកឲ្យឆ្អែតគីឡូធ្លាក់ឯងតែវាទៅចេះពួកមិនចេញមកតែ76កន្លះឥឡូវអត់ដែរឡើងដល់78គោលដៅ78ទៅ79ឥឡូវវា76 77ពួកឡើង76ល្ងាច77ស៊ីបាយហើយគឺ77ប៉ុណ្ណាយើងសុកចិត្តឲ្យវាទៅធម្មជាតិរបស់វាអញ្ចឹងទៅមួយអាទិត្យវាយកូនគោលម្ដងរួចហើយយើងទៅហែលទឹកយើងទៅដើរកុំដើរដោយពេលមុនហត់ចង្អប់ហើយអត់ហ៊ានស៊ីអីទៀតឥឡូវស៊ីមកឆ្ងាញ់អស់តោះណាអស់តោះឥឡូវរកវិធីឃើញហើយมันจําบักฮอดด้วยจรานะเด้งเอาสรูลกะโลทะละឯងปนะคลาสมาโดยเกลือเด้งจรานล้างกะโลให้ខ្ញុំនេះบ่เด้งมันบ้านกะโลล้างเด้งมันบ้านกะโลทะละปนบันดาลทาฮุนแซดเด้งบ้านเด้នៅលើឡានគាត់ទៅលក់ដែរកាលពីថ្ងៃសុកជូនចៅឡើងលឿនហោះវាបានទៅជាកែថ្ងៃសុកនេះត្រូវគេបំផាន់ពីរទី1តើលោកហ៊ុនសែនមានបញ្ហាសុខភាពធ្ងន់ធ្ងរហើយបានជាលុបចោលប្រជុំគណៈរដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីអត់មានកម្មវិធីប្រជុំទេធម្មតាកាលណាអត់មានឯកសារត្រូវប្រជុំរដ្ឋមន្ត្រីអមរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីត្រូវធ្វើលិខិតស្នើសុំទៅនាយករដ្ឋមន្ត្រីថាសូមលើកអង្គប្រជុំទៅពេលក្រោយព្រោះអត់មានឯកសារដែលត្រូវអនុម័តទេដែលត្រូវអនុម័តទេព្រោះយើងបានប្រគល់ការងារច្រើនណាស់ទៅឲ្យរដ្ឋមន្ត្រីដើម្បីដឹកនាំការប្រជុំអន្តរក្រសួងព្រោះក្នុងច្បាប់មានការប្រជុំមានការកំណត់ជាការប្រជុំស្រាវជ្រាវជាការប្រជុំអនុម័តដូច្នេះមានការប្រជុំតូចមានការប្រជុំធំដូច្នេះក្រសួងខ្លះគឺដឹកនាំដោយក្រសួងនោះដឹកនាំប្រជុំអន្តរក្រសួងរួចហើយចាំយកមកឆ្លងគណៈរដ្ឋមន្ត្រីឬក៏បញ្ជូនឲ្យនាយករដ្ឋមន្ត្រីចុះហត្ថលេខាតែម្ដងបើសិនជាវាជាពង្រៀងអនុក្រឹត្យអនុក្រឹត្យយើងត្រូវបានគេបំផុសថាសុខភាពធ្ងន់ធ្ងរបានលើកប្រជុំគណៈរដ្ឋមន្ត្រី
ប៉ុន្តែព្រឹកថ្ងៃសុខនោះខ្ញុំជួបជាមួយនឹងប្រធាន iFed មូលនិធិអន្តរជាតិខាងកសិកម្មដែលជាអតីតនាយករដ្ឋមន្ត្រីប្រទេសតូហ្គោពេលទទួលគាត់ខ្ញុំទទួលក្នុងនាមគាត់ជាប្រធានអង្គការអន្តរជាតិមួយរបស់សហប្រជាជាតិដល់ពេលជូនតំណាងខ្ញុំជូនគាត់ទៅដល់ឡានខ្ញុំថាខ្ញុំជូនអៃអាដាមក្នុងឋានៈអៃអាដាមជាអតីតសមាភិកីរបស់ខ្ញុំខ្ញុំជូនអៃអាដាមទៅដល់ឡានភ្នែកពួកវាទៅណាបានវាព្រមមើលប៉ុន្តែអាខ្លះវាបានឃើញហើយយើងក៏ល្ងែងដងភ្ញាក់ពីដីឡើងសួរថាស្រីពេជ្រអ្នកណាជូនទៅថាបងប្អូនវាជូនទៅម្ដាយនៅអីអត់ដល់មានជ័យនោះចដូនជាប់រវល់ហេបើអញ្ចឹងជូនចៅទៅមួយផ្លេតទៅជូនទៅដល់ពូយតុងបង្ហោះ Facebook មួយមើលអាហ្នឹងជាងមួយមើលជាង100,000 like ជាង100,000 like ដែលទទួលបាននៅក្នុងអរិយនៃនេះនឹងហើយខ្ញុំក៏បានឆ្លើយតប5,800 comment ណាអញ្ចឹងមានអ្នកចូលមក comment ក្នុងនឹងខ្ញុំសូមជម្រាបជូនដបូកខ្ញុំសូមចឹងនិយាយបងប្អូនបានសួរមកអ្នកដែលចូលមកខមមិនសួរថាតើសម្ដេចអ្នកឆ្លើយផ្ទាល់ទេបានខ្ញុំឆ្លើយត្រឡប់ទៅវិញថាភេជរបស់ខ្ញុំមិនអនុញ្ញាតឲ្យនរណាឆ្លើយតបទេក្រៅតែពីគ្រូខ្ញុំអញ្ចឹងខ្ញុំឆ្លើយតាំងពីល្ងាចថ្ងៃសុខរហូតដល់យប់ថ្ងៃសុខថ្ងៃសៅរ៍ខ្ញុំឆ្លើយទៀតព្រឹកថ្ងៃអាទិត្យពីម្សិលខ្ញុំឆ្លើយម្សាទៀតអរគុណអរគុណអ្នកខ្លះគឺខ្ញុំក៏បានឆ្លើយតបទៅលើបញ្ហានេះបញ្ហានោះតែសូមអភ័យទោសមានមួយចូលមកសួរថាសម្ដេចតើចៅសម្ដេចរៀននៅសាលាណាហើយរៀននៅប្រទេសណាខ្ញុំមិនបានឆ្លើយទេសូមទោសបើអ្នកហ្នឹងគឺឈ្មោះដូចអីវីលយ៉ាំអីណាឈ្មោះមិនមែនបើសិនជាចៅខ្ញុំជាចៅប្រុសខ្ញុំនឹងប្រាប់សាលាប៉ុន្តែចៅខ្ញុំចៅស្រីខ្ញុំមិនអាចទៅពីនេះបានទេនិយាយអាហ្នឹងគឺរបៀបបើខ្ញុំប្រាប់របៀបអញ្ចឹងគឺវាដូចយើងនឹងទៅពីនេះចៅស្រីណាខ្ញុំមានការពិចារណាខ្ញុំមានដំបូងខ្ញុំគិតចុចទៅហើយប៉ុន្តែបន្តទៅខ្ញុំដកត្រឡប់មកវិញមានមួយទៀតដែលខ្ញុំមិនឆ្លើយថាឲ្យមើលមេឃុំនៅឯប្រមាណឃុំនៅឯខេត្តព្រៃវែងឯមានមួយទៀតនៅខេត្តពោធិ៍សាត់ដែលខ្ញុំមិនឆ្លើយគឺ
ថាម្ដាយលក់ដីកាលពីមុនលក់ដីថោកឥឡូវដីថ្លៃឥឡូវសុំម៉ូតូមួយគ្រឿងអាហ្នឹងខ្ញុំអត់ឆ្លើយទេហើយប្រមាណពួកប្រឆាំងមាន3ចូល1តាសែនតាសែនឯងយកម៉ោងការងារធ្វើការងាររដ្ឋទៅជូនចៅអាហ្នឹងខ្ញុំរីផ្លាយតាំងពីនៅពោចតុងខ្ញុំថាតើលោកយល់ទេល្ងាចនេះជាល្ងាចថ្ងៃសុខថ្ងៃថ្ងៃសៅរ៍និងថ្ងៃអាទិត្យជាថ្ងៃដែលគេជួបសម្រាប់នឹងអ្នកដែលចូលមកខមមិនទី1អ្នកចូលមកទី1អ្នកចូលមកទី2លុបចោលប្រជុំគណៈរដ្ឋមន្ត្រីដើម្បីជូនចៅឡើងយន្តហោះក៏ចូលមកក្នុងនោះតែក្រោយមកវាចេញទៅវិញបាត់មានមួយទៀតចូលមកថាតើរូបថតនេះវាជាការពិតទេសម្ដេចវារបស់វាវាដាក់សសអំដសអាចបតកជារូបភាពពិតទេសម្ដេចបោកបានតែគណៈបកប្រជាជនទេបោកបនបានជាមួយនឹងអ្នកដតីបានខ្ញុំរីផ្លាយត្រឡប់ទៅវិញថាតើលោកចង់រឿងឬតើលោកហ៊ានស្បត់ឲ្យងប់ទាំងពូជឲ្យងប់តៃហោងទាំងពូជទេប្រសិនបើរូបនេះមិនមែនជារូបដែលខ្ញុំជូនចៅខ្ញុំថតនៅល្ងាចថ្ងៃទី26ខែ7 2019ដល់ទៅអាហ្នឹងខ្ញុំ reply ពីថ្ងៃពីយប់ថ្ងៃសៅរ៍ដល់ព្រឹកថ្ងៃអាទិត្យម្សិលវាដកទៅវិញទាំងអស់អាប្រចាំបានដកទៅវិញទាំងអស់ប៉ុន្តែអត់នឹកស្មានថាមានស្ថាប័នផ្សព្វផ្សាយមួយទៅផ្សាយរហូតដល់កញ្ញរិទ្ធធ្វើការវាយបកវាទៅរួចជូនចៅយើងយោចាំបាច់ខ្ញុំសូមជម្រាបប្រជុំគណៈរដ្ឋមន្ត្រីថ្ងៃទី12ចំខួបមរណភាពរបស់ឪពុកខ្ញុំខ្ញុំមិនបានទៅខួបមរណភាពឪពុកខ្ញុំទេក៏ប៉ុន្តែខ្ញុំនៅដឹកនាំការប្រជុំគណៈរដ្ឋមន្ត្រីណែយល់បានទេអារម្មណ៍មួយនេះព្រងៃថ្ងៃអាទិត្យខ្ញុំប្របោសសម្អាតឯកសាររួចហើយបានឲ្យចៅជិះឡានទៅជាមួយថាឡានយើងមានសារ៉ែនដែរឲ្យចៅជិះឡានទៅជាមួយហើយមានមួយចំនួនចូលមកសួរថាម៉េចបានសម្ដេចមិនព្រមចេញទៅតាម VIP ទៅតាមផ្លូវធម្មតាតាមមកពីចៅទៅតាមផ្លូវធម្មតាបានជាតាទៅតាមផ្លូវធម្មតាទៅព្រោះចៅខ្ញុំមិនមែន VIP ទេណាហើយខ្ញុំជាអ្នកជូនចៅអញ្ចឹងឥឡូវបងប្អូនអ្នកដែលបានទទួលនៅការឃោសនាថាហ៊ុនសែនមានបញ្ហាសុខភាពធ្ងន់ធ្ងរឥឡូវយកមុខទៅទុកឯណាអ្នកពូត
ហើយប្រជាពលរដ្ឋរបស់យើងល្មមព្យាលើកហើយប៉ុន្តែល្អទៅហើយថ្ងៃក្រោយយើងលេងអាល្បិចហ្នឹងមកគូតទៅទៀតធ្វើឲ្យស្លប់មកអាហ្នឹងដោយខុងម៉េងនៅពេលដែលខុងម៉េងមុនស្លាប់ប៉ាន់ស្មានថាផ្លូវដែលបោះត្រឡប់ទៅមុខតែមានគេវាយបើអញ្ចឹងទេធ្វើអារបៀបគាត់នៅរស់អញ្ចឹងមកដល់អាពួកសើបការទៅឃើញថាខុងម៉េងអត់តងប់អត់ហ៊ានវាយដែរអាហ្នឹងតលេងអញ្ចឹងដែរខ្ញុំបានប្រាប់ពីសង្កពួរមកថាឈប់បានឈប់ទៅពេលដែលនៅសង្កពួរក្រោយពេលដែលផារ៉ាទៅជាមួយខ្ញុំម៉ោង2យប់គេចាប់ប្រើធ្វើអានេះពួកអានេះទៅវាខ្ញុំមិនលះលៀមទេវាទៅវាឥឡូវដកអស់ហើយស្អីស្អីនោះប៉ុន្តែគេមិនតាន់ឲ្យយើងវាយកូនគោលទៅប៉ុណ្ណឹងប៉ុន្តែខ្ញុំបានប្រាប់ពេលខ្ញុំថាណែបើសិនជានៅមូលដ្ឋានណាគេពុះខុសហើយប៉ុន្តែដោយសារយើងអ្នកធំទេបើគេប្រយ័ត្ននោះប៉ុន្តែបើទៅមូលដ្ឋានប្រជាជនយើងធម្មតាគេពុះខុសបាត់ហើយពួកឡាខ្ញុំអង្គុយវាយអាដែងនេះណាពោះវាផ្សាយអាក្រក់ពេកស្វ័យថាបាញ់ទៅឲ្យវាថាខ្ញុំកំពុងសងគ្រោះនៅពេលការល្បាតធ្លាយពវៀនហើយមានអាណាស្អីអាណាបានខ្ញុំថាឈប់បានឈប់ទៅហើយបើសិនជាធ្វើទៅយោបាយរងចាំខ្ញុំស្លាប់សុំរងចាំជាតិក្រោយទៅព្រោះយមរាជមិនតាន់ត្រូវការជីវិតខ្ញុំទេទុកខ្ញុំកាន់តែធ្វើនយោបាយរងចាំឲ្យគេស្លាប់តើជាអ្នកក្លាហានអីតើក្លាហានទេរងចាំឲ្យគេស្លាប់បន់ឲ្យគេងប់ហើយអ្នកធ្វើនយោបាយបែបនេះគឺអន់បំផុតហើយហើយអ្នកខ្លះវាថាដោយសារគេធ្វើច្បាប់នៅអាមេរិកនោះបានជាហ៊ុនសែនឈឺខោងួយឥឡូវនេះហ៊ុនសែនដែលក្រោកមិនរួយនេះកំពុងតែនិយាយដកក្បាលមីក្រូចេញក៏នៅតែនិយាយឮដែរមកប៉ុណ្ណេះហើយនោះហើយនេះផ្សាយបន្តផ្ទាល់ណាអា Fresh You កំពុងតែផ្សាយបន្តផ្ទាល់ហើយមិនដឹងថាមានប៉ុស្តិ៍ណាទៀតដែលមានការផ្សាយបន្តផ្ទាល់នៅកន្លែងហ្នឹងប៉ុន្តែ Fresh You គឺវាផ្សាយតាំងពីនេះនោះឥឡូវខ្ញុំនិយាយពីរឿងច្បាប់អាមេរិកយើងហ៊ាននិយាយគ្នាទីសងគ្នាដោយត្រង់ត្រង់ដោយមិនចាំបាច់លាក់លៀមទេអេរ៉ាមកៅកំហួន
ដែលជារដ្ឋមន្ត្រីអមនាយករដ្ឋមន្ត្រីដែលខ្ញុំក្រងជាបេក្ខភាពជាអគ្គលេខាធិការអាស៊ាននៅឆ្នាំ2023ពោះបេក្ខភាពមាន3សម្រាប់ជាអគ្គលេខាធិការអាស៊ានដែលដល់វេនកម្ពុជាហើយដល់ខ្ញុំអាចបង្ហាញជូនអស់លោកអ្នកឲ្យហើយបេក្ខភាពទី1គឺឈូវីដែលជាអតីតអគ្គលេខាធិការរងអាស៊ានស្រាប់ហើយជារដ្ឋលេខាធិការក្រសួងកាបតិឥឡូវជាអគ្គរដ្ឋទូតកម្ពុជាអគ្គរដ្ឋទូតកម្ពុជាប្រចាំអង់គ្លេសគាត់ធ្វើនិក្ខេបប្រវត្តិរបស់គាត់ជំនាញអាស៊ានហ្មងហើយនៅពេលដែលគាត់យើងប្រជុំអាស៊ានគឺគាត់ដឹកនាំកិច្ចការងារនឹងបេក្ខភាពទី2គឺសុកស៊ីប៉ាណាហើយបេក្ខភាពទី3គឺកៅកំហួនដែលជាអ្នកជួយខ្ញុំរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអាស៊ានទទួលអមនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអាស៊ានមកអញ្ចឹងខ្ញុំនឹងបញ្ជូនបេក្ខជនមួយនេះប្រាប់ទៅប្រាក់សកលត្រៀមដែលជាអ្នកជំនាញទៅលើកិច្ចការអន្តរជាតិនេះដើម្បីដើរតួជាអគ្គលេខាធិការអាស៊ានប្រហែលថ្ងៃនេះខ្ញុំត្រូវធ្វើកិច្ចការងារមួយចំនួនតាក់ទិននឹងមន្ត្រីហើយក៏តាក់ទងនឹងអភិក្រមទី5វេះកាត់ដែរយើតតងអត់មានតទៅទៀតទេណាប្រាប់ឲ្យហើយពីថ្ងៃនេះទៅបញ្ជូនអង្គភាព7ប្រឆាំងពូពូលួយចាប់តងតងហ្មងចាប់យកតងតងហ្មងមិនចាំបាច់មកតាមខ្សែរលេអានឹងបោកឆៅហ៎អារឿងចាប់មន្ត្រី3នាក់ពីពោធិ៍សាត់នេះរឿងវាចេះត្រូវកសាងរោងចក្រហើយខ្ញុំជាអ្នកទៅប្រកាសរោងចក្រនៅកន្លែងហ្នឹងដល់គេសុំសាងសង់វាទៀតលុយគេដបងត្រឹមតែ50,000ទេវាយឺតកាហ្នឹងដល់ក្រោយមកខ្ញុំធ្វើការជាមួយនឹងអង្គភាពប្រចាំពើពូលួយអមមានទៀងមើលស្រាវជ្រាវអាហ្នឹងតិចមើលគេឲ្យមន្ត្រីចូលទៅខ្លែងបន្លំធ្វើជាអ្នកម្ចាស់ក្រុមហ៊ុនអានោះវាឡើងថ្លៃមួយជា2 50,000ទៅ100,000ទាកក់5,000ខាង ICU គេក៏កក់5,000ផ្សេងឡើងត្រូវយក45,000ទៀតយកទៅកក់ឲ្យបានគ្រប់50%គេទាកក់50%អញ្ចឹងស្មើនឹង50,000អញ្ចឹងថ្ងៃទី1ពេលល្ងាចគឺកក់5,000ថ្ងៃទី2 45,000
កក់រួចហើយយកមកបរោយថ្ងៃក្រោយរៀងអភិក្រមទីបានទី5ត្រូវបានអនុវត្តអត់មានលើកលែងបើមិនចឹងគូចអាយុបំផ្លាញជាតិបំផ្លាញរដ្ឋតបាល់របស់ហ៊ុនសែនហើយកុំត្រឹមតែដកតំណែងទ្រព្យសម្បត្តិឯងប្រមាណមើលអានឹងទៀតតាមទៅដល់តាមទៅដល់ប្រណិបត្តិការទ្រង់ទ្រីធំនៅឯមណ្ឌលគិរីនិងកន្លែងមួយចំនួនទៀតលើបញ្ហាព្រៃឈើធ្វើអាកិច្ចការងារនឹងហើយប្រឹងចងប់វាប្រឹងផ្លាច់វាប្រឹងផ្លាច់ឥឡូវនិយាយពីច្បាប់អាមេរិកអាដាមកៅកំហួននេះគាត់បានស្រាវជ្រាវឲ្យខ្ញុំនៅវៀតណាមមានច្បាប់ច្រើនណាស់ដែលអាមេរិកប្រុងធ្វើដាក់ទណ្ឌកម្មវៀតណាមនោះប៉ុន្តែគ្មានច្បាប់ណាមួយបានឆ្លងទេនៅម៉ៃយ៉ាម៉ានៅប្រទេសនេះនៅប្រទេសនោះច្រើនណាស់គ្មានច្បាប់ណាមួយបានឆ្លងទេប៉ុន្តែឥឡូវយើងនិយាយចេះចុះយើងនិយាយថាច្បាប់នេះបានឆ្លងឥឡូវឆ្លងរដ្ឋសភាមួយអាទិត្យទៀតឆ្លងព្រឹទ្ធសភាមួយអាទិត្យទៀតឆ្លងប្រធានាធិបតីត្រាំចុះហត្ថលេខាដាក់ឲ្យប្រាយើងនិយាយកុំនិយាយថាច្បាប់នេះមិនបានឆ្លងយើងនិយាយនេះថាច្បាប់នេះបានឆ្លងយើងនិយាយអញ្ចឹងទៅចុះតើទាំងអស់គ្នានឹងជាប់ស្អីប្រជាជនខ្មែរប៉ះពាល់អីខ្លះបើច្បាប់នេះគោលដៅជាក់លាក់មាន2សំខាន់ទី1ដាក់តនកម្មបិទទឹកតការចំពោះមន្ត្រីមួយចំនួនទី2ប្រកាសទ្រព្យសម្បត្តិអារឹងវាធំប៉ុណ្ណឹងអញ្ចឹងទេសុំប្រជាជនខ្មែរអត់មានអីប៉ះពាល់សោះមន្ត្រីមួយចំនួនខ្ញុំថាឥឡូវឲ្យ100នាក់ទៅចុះ100នាក់ហ្នឹងតើអ្នកទាំងនោះត្រូវការទៅស្រុកអាមេរិកធ្វើអីខ្ញុំសុំសួរត្រូវការទៅស្រុកអាមេរិកធ្វើអីបើប្រមាណឆ្នាំកន្លងទៅវាមិនដែលទៅផងនោះខ្ញុំថាអស់100នាក់ទៅចុះថ្ងៃមុនដូច10នាក់ហើយក្នុង10នាក់បានខ្ញុំប្រាប់ថា10នាក់អស់ហើយស្មើនឹងអាមេរិកផ្ដាច់ការទូតជាមួយកម្ពុជាដាក់ទៀបាញ់សខេងដាក់ទៀបាញ់ស្មើនឹងប្រាច់តំណាក់តំណងយោធាដាក់សខេងស្មើនឹងប្រាច់តំណាក់តំណងខាងនគរបាលដាក់ប្រាក់សកលស្មើនឹងដាច់តំណាក់តំណងទូតដាក់ទៅលើអូនប៉ុនមនីរតស្មើនឹងប្រាច់តំណាក់តំណងសេដ្ឋកិច្ច
អញ្ចឹងប្រជាជនខ្មែរ16លានអ្នកមានប៉ះឯណាអត់មានឯប៉ះសោះហ្នឹងអូនមិនក៏ភ័យម៉ែអ៊ីវីវអើយគេដាក់ធ្វើច្បាប់ហ្នឹងវីវអើយហើយបើដាក់ចំខ្ញុំហើដាក់មកដាក់មកចុះហើយសុំរំអស់ទៅថាទ្រព្យសម្បត្តិក្រាន់តែពូជម្បោរបស់ហ៊ុនសែនតកូលហ៊ុនមានជាង2000លានដុល្លារខ្ញុំអំពាវនាវឲ្យអាមេរិកមិនចាំបាច់និយាយច្រើនកុំចាំបាច់ច្បាប់ចេញអីដកហូតពីឥឡូវទៅដកហូតពីឥឡូវទៅឥឡូវខ្ញុំលើកពីករណីហ៊ីងមួយនាងត្រូវទទួលបានសួរថាហៀងងាប់អីនៅឥឡូវនេះហៀងងាប់អីនៅអាខ្មៅមកអត់ថ្ងៃនេះអាខ្មៅធម្មតាវាមិនអង្គុយនៅក្នុងដឹកទេព្រោះមេអង្គរៈវាត្រូវបញ្ជាកម្លាំងអីនៅក្រៅអាខ្មៅវាឌឺឲ្យទៀតនោះយកឲ្យឆាប់ទៅអាខ្មៅមានទ្រព្យសម្បត្តិណាអាខ្មៅវាធ្លាប់ទៅអាមេរិកបើទៅស្រុកចិនទៅសិង្ហបុរីទៅអីអាខ្មៅវាទៅតែអាខ្មៅវាមានលុយនៅអាមេរិកបើតាមដែលខ្ញុំដឹងណាមានតែកូនអិតប្រាំងទេដែលមានចំការចំការតាពាំងបាយជូរនៅរដ្ឋស្អីមួយនោះអញ្ចឹងទេកូនរបស់អិតប្រាំងនេះប្រហែលជាជាតិអាមេរិកហើយបើជាតិអាមេរិករឹបអូសទ្រព្យសម្បត្តិជាតិអាមេរិកខ្លួនឯងក៏រឹបទៅគឺវាថាសម័យនេះសម័យខ្មែរនាំដើមទុនពីក្រៅចូលមកស្រុកកូស៊ីមិនមែនសម័យដូចកាលពីមុនសម័យខ្មែរបញ្ជូនលុយទៅក្រៅស្រុកខ្លួនឯងក្រហើយបែរជាបញ្ជូនលុយទៅផ្ញើនៅធនាគារក្រៅប្រទេសរាប់ទាំងលុនណុលយកប្រាក់ជាង30លានដុល្លារទៅផងប៉ុន្តែឥឡូវពិនិត្យមើលខ្មែរនៅក្រៅប្រទេសច្រើនណាស់បងប្អូនខ្មែរយើងនៅអាមេរិកបងប្អូនខ្មែរយើងនៅប្រាំងនៅក្រៅប្រទេសបានមកទិញដីលីនៅក្នុងស្រុកបាននៅខេត្តកំពតណាភៀកច្រើនបងប្អូនមកពីប្រាំងបងប្អូនមកពីអាមេរិកបើតាមការស៊ើបដឹងគេមកធ្វើរីសតមកធ្វើស្អីស្អីនៅក្នុងស្រុកហើយបើមានមន្ត្រីណាមានលុយសល់ចាយមិនអស់យកទៅទុកនៅនឹងប្រទេសអាមេរិកហើយត្រូវអាមេរិករឹបអស់ខ្ញុំស្វាគមន៍ការរឹបអស់ព្រោះនោះជាប្រាក់បានមកពីអំពើពុករលួយយកទៅអានឹងដើម្បីឲ្យខ្ញុំបានឃើញមុខមាត់ពិតនៃមន្ត្រីដែលមានប្រាក់យកចាយមិនអស់យកទៅចោលទៅស្រុកគេចាំពជាពរដ្ឋខ្មែរប្រមាណលឿនអ្នកវាមានតោះខុសអីណាច្បាប់ស្អីអាយគេនិយាយគ្នាច្បាប់នេះចេញមកកុនកាយើងកុនកាអញ្ចឹងបានលោកហ៊ុនសែនថ្នាក់ដល់ភីនាំគ្រឿងថ្នាក់ដល់ឈឺដាក់អុកស៊ីហ្សែន
ចាំតើប៉ុន្តែហ៊ុនសែននៅទៅអាមេរិកទោះបីជាអាមេរិកមិនឲ្យហ៊ុនសែនចូលប៉ុន្តែហ៊ុនសែនចូលញូវយ៉កញូវយ៉កគឺជាបូរីអង្គការសហប្រជាជាតិបើសិនដាក់មកលើប៉ុន្តែខ្ញុំជឿថារដ្ឋបាលលោកត្រាំលោកមិនល្ងងដល់ថ្នាក់រុញកម្ពុជាដែលមានទំនាក់ទំនងការទូតចេញពីដៃរបស់ខ្លួនទេប៉ុន្តែយើងឧទាហរណ៍ទៅចុះថាច្បាប់អាមេរិកពេលដែលវាចេញមកតើវាប៉ះពាល់ដល់មនុស្សរាប់លានអ្នកក្នុងប្រទេសកម្ពុជាទេលោកយ៉ាតដែលជាអ្នកនៅអាមេរិកលោកឯងឆ្លើយឲ្យខ្ញុំមកក្នុងឋានៈជារដ្ឋមន្ត្រីប្រតិភូអមនយោរដ្ឋមន្ត្រីតើច្បាប់នឹងប៉ះពាល់ដល់មនុស្ស6 10លានអ្នកឬប៉ះពាល់ដោយអ្វីដែលខ្ញុំនិយាយប៉ះតែពីរជ្រុងនឹងទេតែមន្ត្រីប្រមាណអ្នកនឹងទេអឺប៉ះទៅមានតខអីអាពួកហ្នឹងមានត្រូវការទៅអាមេរិកអីណាបើទៅវាទៅត្រឹមញូវយ៉កហើយអ្នកការទូតរបស់យើងនៅញូវយ៉កអានៅសឹមបាសិនតុននៅញូវយ៉កអ្នកការទូតគឺរឿងធម្មតាតបសម្បត្តិខ្ញុំអង្វរកអាមេរិករដ្ឋការអាមេរិកកុំនិយាយច្រើនពេកដកតែម្ដងទៅថាហ៊ុនម៉ាលីមានប្រទេសលៀនរយប្រមាណ100លៀនហ៊ុនម៉ាណិតមានប្រមាណ100លៀនអីប្រមាណ100លៀនដកទាំងអស់ទៅបើកូនរបស់ហ៊ុនសែនមានលុយច្រើនដល់ម្លឹងម្លឹងដកទាំងអស់ទៅបើខ្ញុំមានលុយប៉ុណ្ណឹងមែនទេខ្ញុំមិនចាំបាច់ទៅសុំចិនទេស្តាតប៉ុណ្ណឹងខ្ញុំធ្វើខ្លួនឯងពួកខ្ញុំងាប់ទៅអត់យកលុយទៅជាមួយទេខ្ញុំទុកមរតកខ្ញុំចោលហើយអានេះអស់តើយើងថារួចបើរួចអស់យ៉ាងច្រើន300លានបើខ្ញុំមានលុយថាគេថា2000លាននៅអាមេរិកខ្ញុំសុខចិត្តចេញលុយខ្ញុំចំណាយទាំងអស់មកស៊ីហ្គេមទៅវាសឿងប៉ុន្តែវាអត់មានលុយដល់ថ្នាក់ប៉ុណ្ណោះមានលុយដល់ថ្នាក់ប៉ុណ្ណោះចឹងលម្អយល់ហើយយកទៅកុំនិយាយច្រើនពេកអញ្ចឹងបានខ្ញុំថាសូមបីតើកូនខ្ញុំនិងចៅខ្ញុំគេមិនយកយល់ផងតើឲ្យយើងយកយល់គេរបៀបម៉េចទៅតើយល់ទេពីអារម្មណ៍មួយនេះហារឿងបញ្ហាអាណាចូលស្រុកអាណាមិនចូលស្រុកខ្ញុំមិនចាំបាច់និយាយបន្តទេខ្ញុំឃើញសេចក្តីប្រកាសរបស់អគ្គស្នងការនគរបាលជាតិដូចជាមិនបាននិយាយស្នើសុំឲ្យបរទេសជួយចាប់អាមួយណានោះទេប៉ុន្តែគេមានភារកិច្ចទទួលខុសត្រូវត្រឹមតែប្រតិបត្តិការក្នុងនេះដែលមានការសហការហើយកុំឲ្យអ្នកដែលមិនពាក់ព័ន្ធចូលរួមព្រោះគេដោះស្រាយត្រឹមតែបញ្ហាជាមួយនឹងអ្នកដែលមានទោសជាប់នឹងខ្លួនតែប៉ុណ្ណោះ
មក100នាក់តែអាអ្នកមានទោសវាមានតែ2 3នាក់ចាប់តែ2 3នាក់តែអា100នាក់ហើយវាចូលទៅយើងគ្មានសិទ្ធិហាមគាត់អ្នកណាមិនឲ្យចូលស្រុកខ្មែរទេយើងអត់មានសិទ្ធិទេបញ្ហាត្រង់ថិតត្រង់ណែទៅមិនព្រមមកតាឥឡូវបងណែឯងមកហើយវាជាក្តីសុបាយយើងទាំងអស់គ្នាត្រូវត្រៀមស្វាគមន៍ប៉ុន្តែការស្វាគមន៍របស់យើងគឺដោយខ្នោះហើយតដៃលទ្ធផលនៃការតដៃគឺស្គាល់ហើយតើនឹងត្រូវធ្វើយ៉ាងម៉េចនោះខ្ញុំមិនចាំបាច់និយាយទេខ្ញុំមិនចាំបាច់និយាយទេឥឡូវខែ8ជិតដល់ហើយណាគេថាមកខែ8ហើយហើយគេថាខែ9ហើយហើយគេថាខែ10ហើយខែ11ហើយខែ12មកឲ្យអញ្ចឹងហើយអស់គូតគេថាអស់អូកាឡាអាយើងអត់ឈឺក្បាលទេតែសុំ5អ្នកដែលមិនតន់ស្មានសិទ្ធិធ្វើនយោបាយសុំកុំធ្វើនយោបាយហើយកុំចោតគេថាលួចស្រាប់លួចស្អីអត់ទេអ្នកឯងនិយាយជាមួយអ្នកណាមិនប្រកាសថាអ្នកនងជាមនុស្សរបស់អ្នកឯងទេអ្នកឯងត្រូវយល់ឲ្យច្បាស់ទៅហើយមកជួបបាយបច្ចុប្បន្ននេះដោយតែខ្ញុំនិយាយមិនអញ្ចឹងគេឡើងដល់ឋានប្រច័នគេអាចនិយាយជាមួយតគ្នាចុះមកក្រោមគេចុះទៅបាតសមុទ្រគេនិយាយមកខាងក្រោមខាងលើបានចុះគាត់ដាក់អពន្ធប៉ុណ្ណឹងនិយាយមិនបានសម្ដេចបិជ័យបាទឃើញវាហៅវាហៅសម្ដេចកាហាមអាថ្នោតវាហៅខ្ញុំអាហ្នឹងហើយអាហ្នឹងគឺមនុស្សម្នាក់ក្នុងចំណោមអា118អាក្មួយត្រូវចាំអាក្មួយត្រូវចាំតាមអាសាទៀតពូយោពូយោហើយអានេះនៅបាងកកសុំចាំឲ្យច្បាស់ណាកម្ពុជាមិនប្រើប្រាស់ទឹកដីរបស់កម្ពុជាប្រឆាំងនឹងប្រទេសថៃហើយប្រទេសថៃក៏បានប្រាជ្ញាថាមិនប្រើប្រាស់ទឹកដីរបស់ខ្លួនប្រឆាំងនឹងកម្ពុជានាយករដ្ឋមន្ត្រីទាំងពីរបដូរប្រាច់ជាមួយគ្នាទៅធ្វើរឿងនេះនិយាយរួមជាមួយប្រទេសជិតខាងទាំងអស់មិនប្រើប្រាស់ទឹកដីកម្ពុជាប្រឆាំងជាមួយប្រទេសជិតខាងមិនប្រើប្រាស់ទឹកដីប្រទេសជិតខាងគឺបានសន្យាជាមួយគ្នាយើងស្វាគមន៍តាមផ្លូវគោកផ្លូវទឹកផ្លូវអាកាសស្វាគមន៍គ្រប់ផ្លូវយើងគ្មានសិទ្ធិហាមឃាត់ណាមិនឲ្យមកទេហើយថតប្រដាក់ខ្ចងទៅនាំរៀបប្រដាក់ខ្ចងទៅហើយហ៊ុនសែនពេលនឹងស្លាប់ហើយមានអ្នកខ្លះគេថាយីដោយលោកប្រធានថាមែន
តោះល្បីហ៊ុនសែនទៅទក់ចឹងសិនបានគាត់មកតាមរយៈអាច្បាប់នេះអាចុះច្បាប់គេធ្វើនៅវ៉ាស៊ីនតោនឲ្យមកទក់ចឹងអីហ៊ុនសែនជានាយករដ្ឋមន្ត្រីនៅកម្ពុជាឥឡូវគេផ្សាយប្រមាណប៉ុស្តិ៍ហ៎ធម្មតាអាវុធធីវាវាយឲ្យដឹងតែថ្ងៃនេះដូចជាមិនឃើញវាវាយមកទូទោះជាតិមានផ្សាយពួកនឹងមានតាមដានហ្នឹងបាទទូទោះជាតិផ្សាយអើមកក្រេណាព្រឹកនេះការពុតមើលនេះទៅផ្លែទេប៉ុន្តែមកដើម្បីជាសាហើយចុងក្រោយក៏សូមឲ្យបន្តការយកចិត្តទុកដាក់ជាពិសេសក្រសួងធនធានទឹកនៅឧតុនិយមប៉ុន្តែឥឡូវភ្លៀងបានរាយប៉ាយទៅកាន់ខេត្តភាគខាងលើហើយណាប៉ុន្តែប្រទេសមានជ័យហាក់ដូចជានៅស្ទើរកំពង់ធំក៏ដូចជាស្ទើរដែរនៅតំបន់ស្រូវខ្លះសូមឲ្យយកចិត្តទុកដាក់ទៅលើបញ្ហានេះជីវភាពប្រជាជនជាបញ្ហាសំខាន់មិនសំខាន់ទៅលើអាណាមកអាណាមិនមកទេព្រោះអាខ្នោះមានស្រាប់អាគុកក៏មានហើយអាស្អីក៏មានហើយវាមានអីប្របាក់វាទេណាអូមិនភ្លេចតែរឿងនេះហើយក៏អំពាវនាវប្រជាពលរដ្ឋរបស់យើងចូលរួមចាប់ពីពេលនេះកិច្ចការតាក់ទងនឹងចរាចរណ៍តាក់ទងនឹងបញ្ហាច្រើនណាស់ដែលយើងត្រូវដោះស្រាយហើយក្នុងនឹងបញ្ហាអនាម័យខ្ញុំសូមសរសើររឿងមួយអ្នកដឹកនាំថតស្ពតមួយអ៊ុយគុយទាវខ្ញុំថាល្អអត់ខ្ចោះមិនដឹងថាមើលណាប៉ុន្តែដល់បានឥឡូវនេះយើងឃើញថាបានស្រេះយូទូរទស្សន៍ស្រេះយូផ្សាយបានច្រើនជាងគេអំពីកម្មវិធីអប់រំអំពីបញ្ហាតាក់ទងនឹងបញ្ហាអនាម័យតាក់ទងនឹងបញ្ហាបណ្ដាញអគិសនីតាក់ទងនឹងបញ្ហាបរិស្ថានហ្វ្រេសយូផ្សាយបានច្រើនជាងទូរទស្សន៍នានាទៅទៀតប៉ុន្តែមានស្ពតមួយល្អជាងគេខ្ញុំថាហ្នឹងបើយកទៅប្រឡងស្ពតតាក់ទងនឹងឃោសនាអប់រំគឺអុយគុយទាវហ្នឹងបាទហើយដែលអាដៃតួដែលល្អជាងគេនោះរើសស័កសមណាស់តួមួយដែលពាក់អាវណែពាក់អាវផ្កាឈូកដែលស៊ីទទួលទានដៃឆ្វេងណាដែលបង្រេយសម្រាមបង្រេយសម្រាមដល់ទៅពេលថៅកែនោះស្ពតដើមមួយគឺល្អឥតខ្ចោះមកអាហ្នឹងគេហៅថាក្នុងយុទ្ធនាការប្រើកណាត់ជំនួសឲ្យកដាស់ຕົកម្នាក់ឯងនឹងស៊ីរួយដាក់ចោលទៅក្នុងទលាក់ទៅខោអញ្ចឹងតកែឬក៏អ្នកគប់កងប្រាប់ទៅនេះឲ្យទៅដល់គេចាប់យកអាហ្នឹងទៅអ្នកហ្នឹងគេក្លែងមើលទៅຕົកនទីគេហត់នេះផងអាហ្នឹងបើម្នាក់រួមគ្នាសម្រាមនៅក្នុងទីក្រុងឥឡូវបញ្ហាភ្នំពេញបញ្ហាធំជាងគេតពីទី1ចំណតរថយន្តអត់មានខ្វះ
្ញុំកំពុងឲ្យពិចារណាមើលប្រើប្រាស់សួនច្បារដើម្បីលេងអាក្រោមដីហ្មងដើម្បីដាក់រថយន្តទី2សម្រាមច្រើនពេកមួយថ្ងៃប្រហែលដូចជា3000តោននោះជាង3000តោនហើយខ្ញុំជួបប្រធានត្រីហ្វាំងឡង់គាត់មានជំនាញអាខាងហ្នឹងគាត់សន្យានឹងបញ្ជូនគណៈបពុះមកពិនិត្យយើងយល់ព្រមឲ្យមានការវិនិយោគដោយប្រើប្រាស់សម្រាមក្នុងស្រុកប៉ុន្តែមិនមែនសម្រាមមកពីក្រៅស្រុកទេអាក្រក់អីនៅក្នុងឆ្នាំនេះមិនមែនតែកម្ពុជាទេកម្ពុជាហ្វីលីពីនឥណ្ឌូនេស៊ីអាម៉ាឡេស៊ីស្រាប់តែទទួលបានកុងតឺន័រសិតតែសម្រាមដូចគ្នាកម្ពុជានឹងបញ្ជូនសម្រាមទាំងនេះត្រឡប់ទៅប្រទេសដើមវិញពិតហើយអ្នកដែលគេពិនិត្យតែសម្រាមនេះជាប្រភេទដែលគេសម្រាមយកទៅកែច្នៃបានតែខ្ញុំបានប្រកាសជាគោលនយោបាយតាំងពីទសវត្ស80កម្ពុជាមិនមែនជាធុងសម្រាមបោះចោលបច្ចេកវិទ្យាហួសសម័យទេខ្ញុំបានចំតោះនឹងការសុំវិនិយោគដោយប្រើប្រាស់សម្រាមដឹកមកពីក្រៅប្រទេសខ្ញុំប្រើប្រាស់ខ្ញុំចំតោះនឹងការស្នើសុំជួយធ្វើជីឲ្យកម្ពុជាដោយប្រើប្រាស់សម្រាមដឹកមកពីស្រុកគេប៉ុន្តែចៃដន្យហ្វីលីពីនក៏បានទទួលម៉ាឡេស៊ីក៏បានទទួលកម្ពុជាក៏បានទទួលមកសកលគ្នានោះនៅពេលប្រជុំអាស៊ានអ្នកទាំងពីរអ្នកនោះឆ្លើយនិយាយពីរឿងសម្រាមចូលទៅក្នុងប្រទេសគាត់ក្នុងពេលដែលយើងនៅនេះអត់តាន់មានបញ្ហាអីបងអត់តាន់មានបញ្ហាអីបងអត់តាន់បានពិនិត្យរាប់តាំងពេលដែលខ្ញុំទៅជួយសង្គ្រោះអាលោកមកគា7ជាន់ក៏យើងអត់តាន់ដឹងផងដែរព្រោះអាកុងតឺន័រនឹងដាក់នៅទីធ្លាមួយដែលមិនតាន់បានដឹកចេញយើងមានការត្រួតពិនិត្យណាអត់តាន់បានត្រួតពិនិត្យដល់យូរពេកបានធ្វើការត្រួតពិនិត្យហើយសូមអរគុណផងដែរចំពោះអ្នកដែលបានចូលរួមយុទ្ធនាការសង្គ្រោះហើយយើងក៏បានពពាក់មេដាយមាសមួយម្នាក់សរុបទៅជាង1000មេដាយសម្រាប់អ្នកដែលចូលរួមក្នុងរដ្ឋបាលការសង្គ្រោះអរុមអគា7ជាន់ហើយអារឿងអរុមអគានេះមិនមែនតែកម្ពុជាទេពលមានច្រើនប្រទេសណាស់អរុមអគានោះតែលើកនេះក៏ផ្ដល់មេរៀនពិសោធន៍ឲ្យយើងនៅក្នុងការកសាងហើយអានឹងអាដាមជាសភារាត្រូវមើលណាត្រូវមើលបទពិសោធន៍ចាប់មន្ត្រី3នាក់នៅពោធិ៍សាត់បានចងល់បង្ហាញឲ្យឃើញថាកន្លែងខ្លះសាងសង់អត់ច្បាប់បណ្ដាលមកពីមន្ត្រីមិនព្រមអនុម័តឲ្យគេយើងត្រូវពិនិត្យផងដែរនៅពេលកមុខកន្លែងដែលអត់ច្បាប់សួរថាទៅស្រាវជ្រាវមើលកន្លែងដែលអត់ច្បាប់តើគេមានបានសុំច្បាប់យើងឬអត់
នឹងត្រូវពិនិត្យខ្លួនឯងផងដែរអាសំឡងអត់ច្បាប់ណាបើគេបានសូមច្បាប់យើងយើងមិនបានឆ្លើយគេហើយគេបែរជាសាងសង់នឹងគឺមានចំណៃខុសពីយើងដែលយើងមិនបានឆ្លើយតបទៅគេខ្លះគេសូមច្បាប់ប៉ុន្តែហ្នឹងករណីដែលយើងរកឃើញនៅពោធិ៍សាត់ជាករណីផ្ដាល់មេរៀនពិសោធន៍កន្លែងខ្លះសូមច្បាប់វាឡើងទាលុយវាមិនព្រមធ្វើវាកិច្ចកុកដល់អញ្ចឹងគេខ្លះគ្នាធ្វើផ្ទះចាំឲ្យយូរពេកអញធ្វើជួនកាលមានករណីហ្នឹងមានករណីហ្នឹងដែលបង្កើតឲ្យមានរឿងអត់ច្បាប់បើយើងពិនិត្យគេឲ្យលឿនហើយផ្ដល់ការអនុញ្ញាតកែសម្រួលប្លង់របស់គេយ៉ាងម៉េចអីយ៉ាងម៉េចឲ្យបានច្បាស់វិលមកកន្លែងយើងនេះថ្ងៃនេះយើងមានកម្មការនេះនឹងបុគ្គលិកសន្តិសុខចំនួន750នាក់ទាំងខ្មែរទាំងចិនអានឹងសរុបទាំងអស់សូមជូនម្នាក់50,000រៀលកីឡាករកីឡាការនីចំនួន200នាក់ដែលមកចូលរួមដែរនោះក្រុមម្នាក់ជូនចំនួន100,000រៀលក្រុមម្នាក់ហើយប្រឹងមិនឆ្ងាយពីកន្លែងហ្នឹងសិនតែកន្លែងហ្វឹកហាត់ប្រឹងហើយខ្ញុំសង្ឃឹមថានៅស៊ីហ្គេម2023អាចមានចៅខ្ញុំម្នាក់ចូលរួមក្នុងកីឡាណាមួយព្រមមានចៅមួយលេងបានកីឡាបាល់ទាត់បាល់ទះនិងបាល់បោះឥឡូវចាប់ប្រាំវ័យកូនកូនម្សិលមិញបានបើឌីមួយអាចៅអាយុ13ឆ្នាំហើយយើងទៅលេងក្រោយផ្ទះខ្ញុំនោះជួនកាលយើងវាយអត់បានប៊ឺឌីទេអាឡូហ្នឹងតែម្សិលមិញវាវាយប៊ឺឌី driver វាវាយទៅគៀកក្នុងហើយ impact របស់វាធ្លាក់200អាយុ3ដប់ឆ្នាំអញ្ចឹងទៅផ្ទេអាក្លឹបឯងស្ដាតអាចនឹងឲ្យអាចៅអញ្ចឹងអាចក្នុងចំណោមកីឡាប្រមាណប្រភេទហ្នឹងអាចមានចៅមួយចូលប្រកួតបាល់ទាត់បាល់ទះបាល់បោះបាល់ទះធ្លាប់ទៅប្រកួតដល់ហាណូយទៅជាមួយសាលាអាមេរិកទៅប្រកួតជាមួយសាលានៅទីក្រុងហាណូយអាយុ13ឆ្នាំ1.69ហើយអញ្ចឹងតែប្រមាណទៀតអានោះ1.8អាមួយនោះ1.8បាត់ហើយប៉ុន្តែមើលទៅល្វៃបែបទៅមិនរួចទេចឹងយើងត្រូវប្រហាត់បន្តហើយថ្ងៃនេះយើងធ្វើពិធីបាញ់កំជ្រួចទៅថ្ងៃអានេះជាទំនៀមទម្លាប់នៃការកសាងរបស់ពួកអាស៊ីពិសេសការកសាងដោយវិស្វកម្មរបស់ចិនតែម្ដងត
ើកាលណាធ្វើអីមួយថ្ងៃមុនសុំបាញ់កាជួយដែរដូចជាថ្ងៃណាបាញ់កាជួយទាំងថ្ងៃដែរនោះថ្ងៃមុនបាញ់កាជួយថ្ងៃនេះក៏បាញ់កាជួយដែរហើយជឿទុកចិត្តថានៅឆ្នាំ2020នឹងហើយឆ្នាំ2021អាចចម្ពោះដាក់ឲ្យប្រើប្រាស់ហើយនឹងប្រើធ្វើទីលានវឹកហាត់និងការប្រកួតកីឡាជាតិឆ្នាំ2022ប្រកួតកីឡាជាតិមកប្រកួតនៅនឹងដល់2023លេង SEA Games Cup នឹងជាមោទនភាពជាតិខ្មែរដែលយើងប្រឹងប្រែងធ្វើហើយនេះក៏ជាផ្នែកមួយនៃទំនាក់ទំនងអន្តរជាតិនិងជាផ្នែកដ៏សំខាន់មួយនៃទំនាក់ទំនងកម្ពុជាចិនក្នុងក្របខ័ណ្ឌដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងក្របខ័ណ្ឌភាពសុខដុមរមនារវាងប្រទេសទាំងពីរតាមរយៈការផ្សារភ្ជាប់ផ្លូវមួយខ្សែក្រវ៉ាត់មួយនិងយុទ្ធសាស្ត្រចតុកោណរបស់កម្ពុជាសូមអរគុណចំពោះសម្តេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីដែលយកចិត្តទុកដាក់ស្ដាប់ហើយអរគុណចំពោះក្រុមប្រឆាំងដែលកំពុងស្ដាប់ហើយអាចចូលធ្វើខមមិននៅក្នុង Facebook ក្នុង Page របស់ខ្ញុំផងក៏មិនដឹងប៉ុន្តែភ័យរបស់ខ្ញុំមិនដឹងថាផ្សាយឬមិនផ្សាយភ័យរបស់ខ្ញុំផ្សាយដែរតាខមមិនជួនកាលខមមិនជេរជួនកាលខមមិនអីគឺសូមខមមិនទៅណាប៉ុន្តែខ្ញុំដឹងថាអា3អ្នកដែលរត់ចេញលុបចោលប្រជុំគណៈរដ្ឋមន្ត្រីជូនតា3ជូនចៅក៏ដកខ្លួនចេញតាសែនប្រើម៉ោងរត់ដើម្បីជូនណែដើម្បីជូនចៅមួយទៀតរូបថតនឹងរូបថតពិតឬសម្ដេចដកខ្លួនចេញគឺពួកនឹងពួកក្នុងស្រុកព្រោះអីវាបើមិនដកអីមកគេគេតាមមើលទៅគេរកឃើញហ៎អាពួកអ្នកក្រៅស្រុកក៏អត់ហ៊ានទេវាអត់ដកទេប៉ុន្តែជាកត់ទូទៅក៏មិនល្អតែមានបងប្អូនមួយចំនួនមួយនោះបានចូលមកសុំកែតម្រូវសុំសម្ដេចពាក្យអាចសុំឲ្យខាងក្រុមអ្នកជំនួយការជួយមើលផងមុននឹងផុសចេញបានខ្ញុំប្រាប់ថាខ្ញុំអាចមុននឹងឆ្លើយខ្ញុំក៏បានប្រាប់ថាខ្ញុំមិនឲ្យនរណាឆ្លើយជួសទេតែគាត់ជូនយោបល់ខ្ញុំបានខ្លាយទៅជាតជែកគ្នាគាត់ទៅទៀតព្រោះគាត់ជូនយោបល់ខ្ញុំគាត់ជូនយោបល់អញ្ចេះគាត់ឈ្មោះស្អីមេត្រីមករាមិនទេគាត់ថាសម្ដេចពាក្យខ្មែរគេហៅសូមអរគុណមិនមែនសូមអរគុណទេប៉ុន្តែអរគុណរបស់គាត់អរគុណវាខ្វះរោ
ចឹងមានមានអ្នកបានឆ្លើយទៅតបថាគ្រាន់តែពាក្យអត់សុំហើយសុំអីក៏លំបាកម្ល៉េះបើខ្ញុំកែអញ្ចឹងខ្ញុំក៏សុំកែបងមួយដែរគឺរអរគុណអមានរគាត់នាំវាទៅជេរខ្ញុំមកព្រោះក្នុងនោះទៅខ្ញុំក៏មើលទៅក៏ចេះតែសើចក៏មិនតែគាត់ទៅប្រាប់ថាអ្នកដែល reply ត្រឡប់ទៅវិញហើយសុំឲ្យបើកមើល reply ត្រឡប់ទៅវិញសុំអរគុណហើយស្អីអីហ្នឹងអាហ្នឹងខ្ញុំធ្វើខ្លួនឯងទាំងអស់អត់មានណានេះទេពួកខ្ញុំវាលពឹសចូលចិត្តបើកមើលទៅរួចហើយណាឆ្លើយបានក៏ឆ្លើយមិនបានទេក៏ហើយណាអាហ្នឹងពេលដែលខ្ញុំមានពេលដែលអត់មានបង្ហោះទៅតែម្ដងទៅអរគុណណាស់ហើយចុងក្រោយជូនពរអ្នកទាំងអស់គ្នាដែលបានចូលរួមនៅទីនេះសូមប្រកបដោយពុទ្ធពរនិងពរទាំង5ប្រការអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈក៏3គ្រឿងគេឡើយសូមអរគុណ
ាទហើយនេះគឺជាទស្សនវិជ្ជានៃការភ្ជាប់នៅកៃចុងក្រោយនៃពហុកីឡាដ្ឋានជាតិមរតកដីជោកបានស្ថិតនៅក្នុងរាជធានីភ្នំពេញរបស់យើងហើយពេលនេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងអគ្គរដ្ឋទូតសាធារណរដ្ឋប្រជាមានិតចិននិងមន្ត្រីជាន់ខ្ពស់របស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាមន្ត្រីទូតរបស់សាធារណរដ្ឋប្រជាមានិតចិនរួមនឹងវិស្វករកម្មករកំពុងតែទស្សនានៃការភ្ជាប់នៅកៅអីចុងក្រោយនៃភូកិឡាឋានជាតិមរតកជោនេះដែលជាសមិទ្ធផលដ៏ធំធេងមួយហើយក៏ជាជំនួយអសំណងរបស់សាធារណរដ្ឋប្រជាមានិតចិនជួយមកដល់កម្ពុជាបាទហើយភូកិឡាឋានជាតិនេះគឺនឹងបម្រើជាផ្លូវការនៅសម្រាប់អាស៊ីហ្គេមលើកទី34ដែលនឹងប្រព្រឹត្តទៅនៅឆ្នាំ2023ខាងមុខនេះដែលមានទំហំធំមែនទែនបាទបាទនៅពេលនេះការភ្ជាប់កៅអីចុងក្រោយគឺបានបញ្ចប់ជាស្ថាបរហើយបន្ទាប់ពីនេះគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសចិនចក្រកម្ពុជាក៏ដូចជាឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតចិននឹងធ្វើដំណើរនិវត្តន៍ទៅវិញបាទបានហើយនៅពេលនេះដែរឃើញថាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងប្រធានរាជរដ្ឋាភិបាលក៏ដូចជាមន្ត្រីទូតរបស់សាធារណរដ្ឋប្រជាមានិតចិនកំពុងតែអញ្ជើញទស្សនានៅដំណើរការនៃការសាងសង់នៅបន្តរបស់ភូកិឡាឋានជាតិមរតកជននេះហើយយើងឃើញថាសន្ទិទ្ធិនៃការសាងសង់គឺរួចរាល់ប្រមាណជា 60% ហើយបាននៅពេលនេះហើយបាទនៅមានការងារបន្តផ្សេងៗទៀតដែលបំពេញវិស្វករកំពុងតែបន្តការងារនេះហើយនៅពេលនេះគាត់សម្ដេចតេជោកំពុងតែទទួលបានការពន្យល់ពីលក្ខណៈបច្ចេកទេសក៏លក្ខណៈនៃអាគារក៏ដូចជាទីតាំងផ្សេងៗពីវិស្វករដែលដឹកនាំការសាងសង់នៅភូកិឡាឋានជាតិនៅទីនេះបាទ